KPR ចែកចេញពីទីក្រុងខ្មែរ Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកជាពីរជនីភ្នំពេញនិងខ្ញុំផានីការួមជាមួយសាករិតស្ដាយសំឡេងវិទ្យុខ្មែរប៉ុស្តិ៍សូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីចាប់ថ្ងៃនេះជាថ្ងៃមួយកើតខែផល្គុនឆ្នាំសញ្ញបញ្ញស័កពុទ្ធសករាជ2567ដែលត្រូវនៅថ្ងៃសៅរ៍ទី1ខែមិនិនាគ្រិស្តសករាជ2014ចាសសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះនាងខ្ញុំសូមជូនដើមមេត្តការឿងរូមមានប្រជាពលរដ្ឋ4ភូមិសបាយចិត្តនឹងផ្លូវថ្មីដែលធ្វើឡើងដោយគណៈបកសង្គ្រោះជាតិទស្សនៈនយោបាយជំវិញការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាការបង្កើតឲ្យមានបាតុកម្មប្រឆាំងនឹងបាតុកម្មវាស្របទៅនឹងតាមច្បាប់រដ្ឋធម្មនុញ្ញដែរឬទេកិច្ចសម្ភារជំវិញសេរីភាពក្នុងការបញ្ចេញមតិនៅកម្ពុជានិងកិច្ចសម្ភារខ្លីមួយផ្សេងទៀតជំវិញដំណើរបេសកកម្មរបស់លោកតផាណាប្រធានសាខាគណៈបកសង្គ្រោះជាតិនៅទីក្រុងខ្មែរឡុងបិចសហរដ្ឋអាមេរិកមកកាន់ប្រទេសកម្ពុជានឹងនៅចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះលោកអ្នកនាងនឹងបានតាមដានស្ដាប់នៅនីតិសប្បុរសធម៌លោកអ្នកកំពុងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍តាមជាងទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចា៎លំដាប់តទៅនេះនាងខ្ញុំសូមជូនព័ត៌មានប្រជាពលរដ្ឋ4ភូមិសបាយចិត្តនឹងផ្លូវថ្មីដែលធ្វើឡើងដោយគណៈបក្សសង្គ្រោះជាតិលោកទៀងសច្ចៈសូមជូនព័ត៌មានពុស្ដាអូកាប់ពីតូចមកពលមានលំបាកដូចទៅថ្ងៃយែលំបាករហូតពេលដែលធ្វើស្រែដំណាំដល់មានការព្រួយបារម្ភយេតោតូចទៅស្រែតូចក៏ទុំមិនរួចតោះតាបថុយប្រឋានទឹកលិចទឹកអុយជួនកាលទៅកបោះគយុនត្រឡប់ហើយពេលដែលធ្វើដំណើរពេលធ្វើស្រែអុយក៏មានការទឹះទេងប្តីប្រពន្ធដោយសារតែរឹសខ្លោនេះឯងគ្រូអូជួនកាលប្តីនេះបោះគយុនអាប្រពន្ធនេះដើររុញជាក្រោយជួនកាលទៅគយុនជិតផងទៅក៏ទឹះទេងគ្នាទៅផ្លូវលំប្រវែងជិត2គីឡូម៉ែត្របានចេញជារូបរាងឡើងបានជាងពាក់កណ្ដាលហើយនៅថ្ងៃទី28ខែកុម្ភៈឆ្នាំ2014នេះផ្លូវថ្មីដែលមានទីតាំងស្ថិតនៅក្នុងឃុំភូមិថ្មីស្រុកថ្មពុកខេត្តបន្ទាយមានជ័យដែលកសាងឡើងដោយគណៈបក្សសង្គ្រោះជាតិតាមរយៈលោកនីតសវណ្ណរាស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍និងជាក្រុមការងារប្រចាំខេត្តបន្ទាយមានជ័យដើម្បីបម្រើផលប្រយោជន៍ដល់ប្រជាពលរដ្ឋចំនួនជាង 1,000 គ្រួសារមកពីភូមិចំនួន4គឺភូមិអន្លង់ជ័យភូមិគោកស្វាយភូមិស្វាយនិងភូមិកាប់ចោលផលថ្មីដែលកសាងឡើងតាមផ្លូវរទេះជម្រៅជាង1ម៉ាត្រនៅកណ្ដាលវាលស្រែនេះត្រូវបានប្រជាពលរដ្ឋអបអរសាទរនិងមានមោទនភាពចំពោះគណៈបក្សសង្គ្រោះជាតិដែលមិនទាន់ទាំងបានកាន់អំណាចផងប៉ុន្តែគណៈបក្សមួយនេះបានមើលឃើញអំពីទុក្ខលំបាកនិងមានលទ្ធភាពអាចជួយសម្រាលទុក្ខដល់ពួកគាត់អនុប្រធានភូមិអន្លង់ជ្រៃលោកហ៊ុនធឿបានមានប្រសាសន៍ថាផ្លូវមួយខ្សែនេះមានសារៈសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋនៅក្នុងតំបន់នេះមិនត្រឹមតែក្នុងរដូវប្រមូលផលនោះទេប្រជាពលរដ្ឋត្រូវការផ្លូវនេះប្រើប្រាស់ទាំងយប់ទាំងថ្ងៃនិយាយទៅខ្ញុំដែលជាអាជ្ញាធរនៅក្នុងភូមិលំពេក៏ខ្ញុំមានសេចក្តីរីករាយហើយនឹងត្រេកអរណាស់ពីព្រោះថាតម្រូវការរបស់ជីវរិទ្ធគឺធំធេងណាស់សម្រាប់ផ្លូវមួយផ្លែនេះហើយតាំងពីដើមមកផ្លូវនេះបងប្អូនចេះតែលិចលួងរាល់ឆ្នាំមិនដែលមានការតាក់ស្រានទេតែទឹកនឹងពេលនេះថ្ងៃនេះឆ្នាំនេះឃើញគណៈបក្សសង្គ្រោះជាតិចាប់ផ្ដើមនឹងធ្វើផ្លន់ទៅតាមការស្នើសុំរបស់បងប្អូនទៅតាមការលិចលួងរបស់បងប្អូនឃើញថាខ្ញុំក៏មានសេចក្តីរីករាយហើយតែព្រោះខ្ញុំមិនដែលបានឃើញផ្លូវនេះឲ្យបងប្អូននៃថាឆ្លងផុតពីការលិចលួងបានដូច្នេះក៏ខ្ញុំសង្ឃឹមថាអស់លោកដែលជាម្ចាស់បាត់ក្តីគឺអាដាមដែលបានមកដល់កន្លែងនេះក្តីគឺបើគាត់ជានឹងជួយឲ្យប្រជាពលរដ្ឋខ្ញុំបាននេះឲ្យដល់ឆ្លងផុតពីកន្លែងគ្រោះថ្នាក់ជាជាមិនខានចំណែកឲ្យលោកមេភូមិកັບចោវិញលោកសប្បាយចិត្តចំពោះផ្លូវមួយខ្សែនេះដែលលោកប្រាប់ថាក្នុងមួយឆ្នាំគោយន្តឬតតើប្រមូលផលយ៉ាងតិចណាស់5ទៅ6គ្រឿងដែលលិចលង់នៅទីនេះលោកក៏បានបន្ថែមថាសម្រាប់រូបលោកផ្ទាល់
លោកមិនរើសអាងថាគណៈបកនយោបាយណាឬគណៈបកនយោបាយណាទេឲ្យតែគណៈបកនយោបាយនោះបំរើផលប្រយោជន៍ដល់ប្រជាពលរដ្ឋរបស់លោកគឺលោកស្រឡាញ់ជាពិសេសលោកសុំកុំឲ្យគណៈបកនយោបាយមកធ្វើប្រជាពិធភូតកុហកបោកប្រាស់ប្រជាពលរដ្ឋខ្លួនឯង គណៈបាណាទោះបីមានដប់គណៈប្រាំគណៈក៏ដោយអយតែជួយសង្គ្រោះដល់ប្រជាពលរដ្ឋខ្ញុំបាទឲ្យក្នុងភូមិអយតែធ្វើដូចជាផ្លូវលំឬធ្វើជាផ្លូវដឹកកសិផលរបៀបនេះគឺខ្ញុំជាអាញាធិការខ្ញុំមិនគិតថាគណៈបាណាមួយទេគឺខ្ញុំអបអរសាទរជួយអេដាមហើយនិងលោកគ្រូដែលបានចូលរួមហើយជាម្ចាស់ប្រាក់ជំនួយពីប្រទេសអូស្ត្រាលីក៏ដោយគឺថារ៉ាប្រទេសក៏ដោយប្រទេសណាក៏ដោយបាទខ្ញុំអរគុណច្រើន លោកមិសវណ្ណរាស្ថាបនិកវិទ្យុខ្មែរប៉ុកនឹងជាក្រុមការងារប្រចាំខេត្តបន្ទាយមានជ័យបានប្រាប់នៅពេលដែលលោកចុះទៅមើលការដ្ឋានសាងសង់ផ្លូវថ្នល់នោះថាផ្លូវថ្នល់បានកំពុងស្ថិតនៅនេះគឺបានជំនួយមកពីលោកវង្សសុចិត្រានៅប្រទេសអូស្ត្រាលីនិងជំនួយមួយចំនួនទៀតបានមកពីបងប្អូននៅក្រៅប្រទេសលោកមិសវណ្ណរាក៏បានលើកឡើងផងដែរថាលោកសំអល់បងប្អូនខ្មែរចេះរួបរួមគ្នាងើបឈរឡើងប្រឆាំងនឹងអំពើអយុត្តិធម៌ទាំងឡា
ដែលមានលក្ខណៈសម្បត្តិល្អគ្រប់គ្រាន់សម្រាប់ដឹកនាំប្រទេសជាពិសេសលោកសំអុយខ្មែរកុំយកខ្មែរណាធ្វើជាសត្រូវពីខ្ញុំទៀងសច្ចៈរីកាពីខាត់បន្ទីមានជ័យចាស់ព័ត៌មានជំរាបជូននៅពេលនេះចាប់តែប៉ុណ្ណេះ លោកអ្នកកំពុងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ផ្សាយពីក្រុងឡុងបិតរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិក រីត្រីកំសាន្តវិសុខខ្មែរប៉ុកដែលហេតុតែមើលឃើញនៅការខ្វះខាតនៃការផ្សាយព័ត៌មានពិតនិងបំណងប្រាថ្នារបស់ប្រជាពលរដ្ឋឲ្យមានការផ្លាស់ប្ដូរពិតប្រកបនៅប្រទេសកម្ពុជាយើងគណៈកម្មការទ្រទ្រង់វិសុខខ្មែរប៉ុកនៅទីក្រុងម៉ុងរីអាលប្រទេសកាណាដាមានកិត្តិយសសូមគោរពអញ្ជើញបងប្អូនជនរួមជាតិទាំងអស់ចូលរួមក្នុងកម្មវិធីរីត្រីកំសាន្តដើម្បីរកថវិកាជួយដល់ការមកផ្សាយព័ត៌មានរបស់វិសុខខ្មែរប៉ុកទៅកាន់
ដែលបានជួយដល់ការផ្សាយបន្តផ្ទាល់ទៅដល់ប្រទេសកម្ពុជាដែលមានការគាំទ្រពីសំណាក់បងប្អូនខ្មែរអ្នកស្ម័គ្រចិត្តនៅជុំវិញពិភពលោកការចូលរួមនៃការផ្តល់វិធីធានរបស់លោកអ្នកមានសារៈសំខាន់បំផុតក្នុងការជំរុញលទ្ធិប្រជាធិបតេយ្យនិងសេរីភាពទៅមាតុភូមិកម្ពុជាយើង វិសុខមកពោះសំខ្លាញ់អំណរគុណយ៉ាងជ្រាលជ្រៅចំពោះការគាំទ្ររបស់លោកស្រីយើងខ្ញុំសូមគោរពអញ្ជើញបងប្អូនប្រិយមិត្តចូលរួមឲ្យបានច្រើនកកកម្មវិធីនេះនឹងមានការចូលរួមជាភ្ញៀវកិត្តិយសដោយមានវត្តមានលោកមីសវណ្ណរាជាស្ថាបនិកវិសុខមកពោះនិងជាប្រធាននាយកដ្ឋានព័ត៌មាននៃគណៈបកសង្គ្រោះជាតិនៅកម្ពុជា លោកនំពំនំព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាមកជំរាបជូនដល់ប្រិយមិត្តស្ដាប់នៅក្នុងរាត្រីកំសាន្តវិទ្យុខ្មែរពុកនេះកម្មវិធីនេះនឹងប្រព្រឹត្តឡើងនៅថ្ងៃសៅរ៍ទី8ខែមីនាឆ្នាំ2019ចាប់ដើមពីម៉ោង6រសៀលរហូតដល់ម៉ោង12យប់ដែលមានអាស័យដ្ឋានដូចខាងក្រោមនេះលេខទី លោកសាយពនតាមខ្សែលេខទូរស័ព្ទ 416 7 6 8 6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 
Mama.
យោបាយជាលោកអ្នកនាងស្ដាប់ជាទីមេត្រីតតនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅទស្សនៈនយោបាយរបស់លោកពេជ្រសុវណ្ណជុំវិញការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាការបង្កើតឲ្យមានបដកម្មប្រឆាំងនឹងបដកម្មវាស្របទៅតាមច្បាប់រដ្ឋធម្មនុញ្ញដែរឬទេចាស់ចង់នឹងថាតើទស្សនៈនយោបាយរបស់លោកពេជ្រសុវណ្ណមានអត្ថន័យនិងខ្លឹមសារយ៉ាងណានោះដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅលោកហ៊ុនសែនបានបញ្ជាឲ្យដកបំរាមធ្វើបាតកម្មបទបញ្ជានេះធ្វើឡើងនៅក្នុងពេលដែលលោកចុះទៅសម្ពោធរោងចក្រអគ្គិសនីដាល់ដាប់ជួងថ្មនៅខេត្តព្រះសីហនុកាលពីថ្ងៃទី25ខែកុម្ភៈនឹងបន្ទាប់ពីកម្ពុជាត្រូវបានប្រទេសមហាអំណាចដែលកាន់លទ្ធិប្រជាធិបតេយ្យរិះគន់ទៅនឹងបំរាមមិនឲ្យមានប្រជាពលរដ្ឋជួបជុំតវ៉ានៅទីលានសាធារណៈនោះបំរាមរបស់អាជ្ញាធររាជធានីភ្នំពេញមិនឲ្យមនុស្សជួបជុំគ្នាលើសពី10នាក់ដើម្បីធ្វើការតវ៉ាណាមួយត្រូវបានលោកហ៊ុនសែនប្រកាសលុបចោលហើយប៉ុន្តែលោកហ៊ុនសែនប្រមាណថាអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជានឹងធ្វើការតវ៉ាដំណើរគ្នាដែរបើសិនជាបាតកម្មមកខាងទៀតធ្វើឡើងដោយចរិតនយោបាយនោះលោកហ៊ុនសែនបានប្រកាសពុះចែកទីលានប្រជាធិបតេយ្យជា2ដើម្បីឲ្យក្រុមអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាធ្វើបាតកម្មទប់ទល់ជាមួយនឹងគណៈបកសង្គ្រោះជាតិនោះក្រុមមន្ត្រីអង្គការក្រៅរដ្ឋាភិបាលបានរិះគន់ថាជាអំពើខុសច្បាប់ក្រុមមន្ត្រីអង្គការសិទ្ធិមនុស្សដែលឃ្លាំមើលស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាបានបញ្ជាក់ថាការពុះចែកទីលានប្រជាធិបតេយ្យជា2ដើម្បីអនុញ្ញាតឲ្យមានធ្វើបាតកម្ម2ផ្សេងគ្នាក្នុងពេលតែមួយគឺជាអំពើខុសច្បាប់ដោយហេតុថាច្បាប់មិនអនុញ្ញាតឲ្យមានបាតកម្ម2ផ្សេងគ្នារៀបចំនៅទីតាំងមួយនៅក្នុងពេលតែមួយនោះទេព្រោះអាចបង្កឲ្យមានការប៉ះទង្គិចគ្នាដោយហិង្សាជាមិនផុតឡើយប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តមួយចំនួនតែបានស្ដាប់ឮសម្ដីលោកហ៊ុនសែនកាលពីថ្ងៃទី25ខែកុម្ភៈបានរិះគន់យ៉ាងខ្លាំងៗចំពោះបទបញ្ជារបស់លោកហ៊ុនសែនដែលតម្រូវឲ្យមានខណ្ឌចែកទីលានប្រជាធិបតេយ្យជា2ដើម្បីឲ្យមានបាតកម្មតទល់គ្នាប្រជាពលរដ្ឋបានរិះគន់សម្ដីលោកហ៊ុនសែនមិនសមជាសម្ដីថ្នាក់ដឹកនាំនោះទេហើយលោកហ៊ុនសែនត្រូវតែកែប្រែអេរយាបទរបស់ខ្លួនឡើងវិញឲ្យបានសមជាមេដឹកនាំជាន់ខ្ពស់ការដែលលោកហ៊ុនសែនចេះតែនិយាយឲ្យរួចពីមាត់ទាំងខ្វះការពិចារណាមានន័យថាលោកហ៊ុនសែនជាមេដឹកនាំដែលកំពុងតែវង្វេងនឹងអំណាចនិយាយលេងដឹងខុសត្រូវធ្វើឲ្យមានការបែកបាក់ផ្ទៃក្នុងជាតិខ្មែរទាំងមូលលោកហ៊ុនសែនត្រូវពិចារណាឡើងវិញចំពោះសម្ដីរបស់ខ្លួនព្រោះមេដឹកនាំនិយាយស្ដីចេញមកត្រូវប្រជាពលរដ្ឋស្ដាប់ឮទូទាំងប្រទេសហើយសម្ដីលោកហ៊ុនសែនកាលពីថ្ងៃទី25ខែកុម្ភៈជាការបង្ហាញនៅសារជាតិរបស់ខ្លួនដែលរំលោភអំណាចនិងបំពានទៅលើច្បាប់លោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានសម្ដែងនៅសេចក្តីសង្ឃឹមថាបាតកម្មខ្មែរអ្នកស្នេហាជាតិនិងស្រឡាញ់លទ្ធិប្រជាធិបតេយ្យនឹងមានភាពក្លាហានដោយបាតកម្មនៅប្រទេសអ៊ុយក្រែនដែលងើបឡើងព្រមព្រំគ្នាផ្ដួលរំលំជនផ្ដាច់ការពីអំណាចបានជោគជ័យលោកសំរងស៊ីបានមានប្រសាសន៍បែបនេះចំពោះមុខអ្នកគ្រប់គ្រងបកសង្គ្រោះជាតិរាប់ពាន់អ្នកនៅក្នុងឃុំក្រើស្លាស្រុកស្អាងខេត្តកណ្ដាលការពីរសៀលថ្ងៃពុធទី26ខែកុម្ភៈឆ្នាំ2014លោកសំរងស៊ីបានមានប្រសាសន៍ថាឧត្តមសេនីយ៍ប៉ូលីសនិងឧត្តមសេនីយ៍កងទ័ពអ៊ុយក្រែនជាច្រើនបានសម្រេចជួយក្រុមបាតកោវិញខណៈដែលឧត្តមសេនីយ៍ទាំងនោះយល់ឃើញថាខ្លួនមិនអាចបាញ់សម្លាប់បាតកោបានឡើយលោកសំរងស៊ីបានបញ្ជាក់ទៀតថាឧត្តមសេនីយ៍ទាំងនោះយល់ថាបាតកោគឺជាសាច់ឈាមជនជាតិអ៊ុយក្រែនហើយម្យ៉ាងទៀតប្រហែលជាបាតកោមានភាពក្លាហានសុខចិត្តស្លាប់ដើម្បីប្រទេសជាតិជាមួយនឹងការផ្ដួលរំលំរបបផ្ដាច់ការវីកតើយ៉ានូកូវិចពីអំណាចទើបអាចផ្ដួលរំលំជនផ្ដាច់ការបានជោគជ័យស្របការលើកឡើងរបស់លោកសំរងស៊ីបែបនេះក្រុមអ្នកតាមដានស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាបានលើកឡើងថាប្រសិនបើបាតកម្មខ្មែរមានភាពក្លាហានដោយបាតកម្មអ៊ុយក្រែនមែននោះគឺជនផ្ដាច់ការមិនអាចក្រែងអំណាចបានយូរឡើយឆន្ទៈផ្លាស់ប្ដូររបស់ប្រជាពលរដ្ឋគឺពុំមាននរណាអាចរារាំងបានទេព្រោះនៅពេលដែលពលរដ្ឋសុខចិត្តលះបង់ជីវិតដើម្បីបណ្ដេញជនផ្ដាច់ការចេញពីអំណាចនិងជនផ្ដាច់ការមិនអាចក្រែងអំណាចបានយូរទៀតទេលោកសំរងស៊ីបានបង្ហាញនៅសេចក្តីសង្ឃឹមថាបាតកម្មខ្មែរអ្នកស្នេហាជាតិអ្នកស្រឡាញ់យុត្តិធម៌និងប្រជាធិបតេយ្យរួមទាំងកម្លាំងប្រដាប់អាវុធផងដែរអាចធ្វើឲ្យមានការផ្លាស់ប្ដូរនៅកម្ពុជានាពេលឆាប់ៗខាងមុខនេះប៉ុន្តែលោកមិនចង់
ប្រកាសនៅពេលដែលបាតកោខ្មែរមានភាពក្លាហានដោយបាតកោប្រទេសអ៊ុយក្រែននោះគឺមហិច្ឆតាក្រែងអំណាចរបស់លោកសំរងស៊ីដោយខាងលើនេះគឺជាបញ្ហាមួយគួរឲ្យចាប់អារម្មណ៍ព្រោះបច្ចុប្បន្នលោកហ៊ុនសែនកំពុងតែប្រើប្រាស់យុទ្ធសាស្ត្រសបែសបយ៉ាងដើម្បីក្រាញអំណាចឲ្យបានយូរអង្វែងតទៅទៀតជាក់ស្ដែងវិបត្តិនយោបាយនៅក្នុងប្រទេសកម្ពុជាដែលអូសបន្លាយរយៈពេលជាង7ខែកន្លងមកនេះគឺដោយសារតែលោកហ៊ុនសែនខុបខិត
ក៏បានជន់ខ្ពស់មួយចំនួនឈរនៅខាងក្រមបាតកោដើម្បីផ្ដួលរំលំរបស់ជនផ្ដាច់ការឲ្យចេញពីអំណាចជាជាមិនខានឡើយបញ្ហានេះគឺជារឿងដែលលោកហ៊ុនសែនគួរតែពិចារណាចំពោះការដោះស្រាយវិបត្តិនយោបាយដោយសន្តិវិធីព្រោះបើទុកឲ្យប្រជាពលរដ្ឋមានឆន្ទៈពុះកញ្ជ្រោលដោយធ្វើបាតកម្មនៅប្រទេសអ៊ុយក្រែនមិនមែនជារឿងល្អនោះទេលោកហ៊ុនសែនត្រូវតែក្រឡេកមើលគំរូរបស់មេដឹកនាំផ្ដាច់ការអ៊ុយក្រែនដែលកំពុងតែប្រ
วิชิวขมายป๊อส้มจูนเก๊กส้มเทียนជាលោកអ្នកនាងស្ដាប់ជាទីមេត្រីសហរដ្ឋអាមេរិកពីថ្ងៃប្រហែលនេះបានចេញរបាយការណ៍សិទ្ធិមនុស្សនៅកម្ពុជាប្រចាំឆ្នាំ2013ដោយបានចេញផ្សាយដោយក្រសួងការបរទេសសហរដ្ឋអាមេរិកនៅរបាយការណ៍ដែលបានចេញផ្សាយមានកម្រាស់31ទំព័រក្នុងនោះក៏មានការលើកឡើងពីសេរីភាពនិងសារព័ត៌មាននិងការជួបជុំនៅប្រទេសកម្ពុជាត្រូវបានរដ្ឋបတ်ចាលោកអ្នកនាងស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់វិទ្យុខ្មែរប៉ុននៅចុងសប្តាហ៍នេះវិទ្យុខ្មែរប៉ុនសូមលើកយកនៅកិច្ចសម្ភាសន៍របស់សារព័ត៌មានអាឡម៉ង់ទៅកាន់លោកសវណ្ណារាដែលជាស្ថាបនិកវិទ្យុខ្មែរប៉ុស្តិ៍និងជាប្រធាននាយកដ្ឋានព័ត៌មានប្រព័ន្ធផ្សព្វផ្សាយរបស់គណៈបក្សសង្គ្រោះជាតិជុំវិញសេរីភាពក្នុងការបញ្ចេញមតិនៅកម្ពុជាចាស់ចង់ដឹងថាតើកិច្ចសម្ភាសមានអត្ថន័យនិងខ្លឹមសារយ៉ាងណានោះដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅអាចនាំនឹងខ្ញុំជម្រាបសួរនឹងខ្ញុំឈ្មោះលូយ៉ាហើយបច្ចុប្បន្ននេះនឹងខ្ញុំគឺជាជំនួយការឲ្យ South Germany Newspapersយើងកំពុងតែធ្វើការសិក្សាមួយស្ដីអំពីបញ្ហាការផ្សព្វផ្សាយការប្រើប្រាស់ប្រព័ន្ធ media អំណាចសារព័ត៌មានជាមួយ media power អំពីបញ្ហា politics អំពីបញ្ហានយោបាយការផ្សព្វផ្សាយកិច្ចការនយោបាយតាមរយៈប្រព័ន្ធផ្សព្វផ្សាយនៅថ្នាក់ជាតិរបស់យើងដូច្នេះជាដំបូងទីអ្នកខ្ញុំចង់ជម្រាបសួរអាយ៉ដំផ្ទាល់ដោយសារអាយ៉ដំគឺជាតំណាងរបស់គណៈបក្សសង្គ្រោះជាតិតើមកដល់ពេលនេះតើអាយ៉ដំណែពេញចិត្តពេញខ្លាំងហើយឬនៅចំពោះការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយជាមួយនឹងថ្នាក់ជាតិចា៎បាទសូមអរគុណកញ្ញា Noel Ree ដែលបានផ្ដល់ការអនុញ្ញាតក្នុងកិច្ចសម្ភាសក្នុងនាមជាអ្នកតំណាងនៃសារព័ត៌មានឯករាជ្យរបស់ប្រទេសអាល្លឺម៉ង់ហើយនៅក្នុងមូលនិធិនៃរដ្ឋាភិបាលនៃអង្គការសារព័ត៌មានអាល្លឺម៉ង់នឹងគឺចង់បង្ហាញឲ្យអំណាចសារព័ត៌មាននៅប្រទេសកម្ពុជាតាមរយៈវិទ្យុជាតិក៏ដូចជាទូរទស្សន៍ជាតិនឹងឲ្យមានតុល្យភាពនៃអំណាចជាអ្នកសារព័ត៌មានក្នុងការបង្ហាញព័ត៌មានឲ្យស្មើភាពគ្នាដែលអ្នកស្ដាប់អាចទទួលយកបានដោយមិនលំអៀងក្នុងនាមខ្ញុំដែលជាអតីតអ្នកវិភាគអ្នកសារព័ត៌មានឯករាជ្យមួយតាំងតែពីអតីតនៅជំរំរហូតមកដល់បច្ចុប្បន្នជាង20ឆ្នាំហើយបច្ចុប្បន្នក៏បានចូលប្រឡូកទៅក្នុងគណៈបកសង្គ្រោះជាតិក្នុងនាមជាប្រធាននាយកដ្ឋានព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយហើយជាអ្នកតំណាងរាស្ត្រមួយរូបដែរនៅក្នុងខេត្តបន្ទាយមានជ័យកាលពីបោះឆ្នោតកន្លងទៅនេះទោះបីមិនទាន់មានសេរីនិងយុត្តិធម៌ត្រឹមត្រូវមានការចោទប្រកាន់ពីសន្លឹកឆ្នោតនៃការលួចយ៉ាងណាក៏ដោយប៉ុន្តែយើងងាកទៅរោគអ្វីដែលកញ្ញាបានសួរថាតើការផ្សព្វផ្សាយនៃអំណាចសារព័ត៌មាននៅកម្ពុជាយើងអាចទទួលយកបានឬក៏យ៉ាងណាសម្រាប់ប្រព័ន្ធផ្សព្វផ្សាយជាតិគឺថាក្នុងនាមទស្សនៈខ្ញុំហើយក្នុងនាមខ្ញុំជាអ្នកជើងចាស់កសែតម្នាក់ដែរនឹងដែលបានធ្វើការបម្រើជាមួយកសែតបរទេសជាមួយវិទ្យុអាស៊ីសេរីអេជាដើមគឺថាខ្ញុំបានមើលឃើញថាប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាគឺពុំទាន់បានបង្ហាញជាវិជ្ជាជីវៈប្រកបទៅដោយក្រមសីលធម៌នៅឡើយទេសម្រាប់អ្នកសារព័ត៌មានថ្នាក់ជាតិដោយសារកត្តាអ្វីដោយសារកត្តាទី1បញ្ហាជីវភាពរបស់អ្នកសារព័ត៌មានបញ្ហាទី2សម្ពាធនយោបាយពីអ្នកនយោបាយក៏ដូចពីគណៈបកនយោបាយដែលដាក់សម្ពាធនយោបាយដោយមិនបានប្រើនៅអំណាចអ្នកសារព័ត៌មានចែកឲ្យដាច់ពីអំណាចនីតិតុលាការនីតិប្រតិបត្តិនីតិបញ្ញត្តិដោយចឹងទៅធ្វើឲ្យពួកគាត់នឹងស្ថិតនៅក្នុងរង្វង់មួយនៃចំណាប់ខ្មាំងនយោបាយនៃគំនាបនៃបញ្ហាថវិកាដែលពួកគាត់រស់ប្រចាំនឹងហើយអ្នកកសែតភាគច្រើនគឺថាបើកសែត
pưng lên lôi phụ ọc nhá, rư còn lôi cái nạp bạc phía chuẩn cà mê chía, rư còn lôi bục quân nà muối đá kì ao phương cà xét đầm bay quầm trô cà đặng nam rồi bỏ lục hồn sàn. Đó chẳng hay dừng khơi tha vịt chú chương mở rôi sạch thà ni vịt chú nâng phía chan mòm phất sạch thật nô kông ạch thật phua nè cái nạp bạc nà dô bái nâng ọc nhà muối chùm nuôn đá bòm ra nà dô bái ai nà dô rõ mần trái hồn sàn. Nâng vịt chú chùm nay tu rực cứ tha ọt miên tù tù nà mùi ai ghi chết xông bay tù tù chết chìa rộp bọt chết nâng có bàn bằng hai ta ca mà phiếp nè ca dô bồ rà miên nâng lẽ tập nông nè ca bà chìa bật thất nè ca sai bồ rà miên bê sạc ca mà bọt lộ hồn sàn bê sạc ca mà ca nghe cho mùa than bọt nạ bạ chì chuân rư có cạ các bạc cà hôm ấy em bì sạc ca mà phiếp bàn tay nông rồng vuông tha bà thiên cạ các bạc cà hôm nâng chìa nè nà ជាភារយារបស់នាយករដ្ឋមន្ត្រីហើយការនិយាយក្នុងនាមជាប្រធានកាកបាទក្រហមនឹងជំនួយបានពីអន្តរជាតិមកហ្នឹងគឺអត់បានបង្ហាញឲ្យមានដំណាភាពនឹងគណនីភាពទេគឺតែនិយាយលើកពីប្តីរបស់ខ្លួនជានាយករដ្ឋមន្ត្រីថាជាស្នាដៃនៃការដឹកនាំហ្នឹងបានមានកាកបាទក្រហមមកជួយអញ្ចឹងប៉ុន្តែធៀបប៉ិតដែលយើងមើលឃើញពីការស៊ីជម្រៅនេះយើងនិយាយតាមតថភាពនៃសង្គមជាក់ស្ដែងយើងអត់បានវិប្រហាទេគឺថាយើងចង់បង្ហាញសង្គមមួយត្រូវតែមានការរិះគ
ដែលកាកបាទក្រហមខ្មែរនៅក្នុងប្រទេសកម្ពុជាហើយនៅដូចជាលោកជំទាវបូរ៉ានីនឹងលោកជួយអីចឹងប៉ុន្តែគេមើលឃើញជាមជ្ឈដ្ឋានជាតិនរណរាជជាតិគេថាមានការរើសអើងនៅពេលដែលទឹកជំនន់ប៉ះពាល់ដល់អ្នកដែលប្រឆាំងឬក៏អង្គការសង្គមស៊ីវិលគឺក៏អត់ជួយដូចជាកន្លងមកមានវិបត្តិមានអីដូចជានៅកូរ៉េកូឡាអីរើផ្ទះវាយផ្ទះគ្នាអីហើយវាត្រូវតែមានកាកបាទក្រហមជួយព្រោះកាកបាទក្រហមអត់រឹសនានាការគណៈបកនយោបាយទេ ត្រូវមើលថាតើអ្នកណាក្រពិតអ្នកណាមានវិបត្តិស្អីអយុធធរស្អីចឹងអាចំណុចនឹងហើយដែលខ្ញុំមើលឃើញថាតួនាទីអំណាចសារពលរដ្ឋនៅក្នុងប្រទេសកម្ពុជានេះគ្នាពិបាកក្នុងការបង្ហាញហើយគ្នាមិនចង់ធ្លាក់ចូលទៅក្នុងអគតិទាំង 4នេះសរសេរនិយាយដោយស្អប់សរសេរនិយាយដោយស្រឡាញ់សរសេរនិយាយដោយល្ងិតល្ងងសរសេរនិយាយដោយខ្លាំងអញ្ចឹងបានថានេះជាការមួយដែលយើងពិបាកបាទចានេះខ្ញុំចង់ជម្រាបសួរមួយតើគណៈបកសង្គ្រោះជាតិមានបានទៅជ
ហើយយើងមានតែកម្មវិធីក្នុងរយៈពេលមួយអន្តរកាលនៃការបោះឆ្នោតទេដូចជាបោះឆ្នោតក្រុងប្រឹក្សាឃុំសង្កាត់កម្មវិធីសមត្ថរបស់ទូទស្សន៍ជាតិនឹងគឺគេឲ្យប៉ុន្តែពេលខ្លះនោះដែលយើងដាក់ស្ពតទៅដាក់អាកម្មវិធីបញ្ចាំងវីដេអូទាក់ទងទៅនឹងកូនយោបាយគណៈបក្សប្រជាជាតិទាក់ទងទៅនឹងវិបត្តិសង្គមដែលរដ្ឋាភិបាលដឹកនាំនឹងពុំបានគោរពតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យនឹងការគោរពសិទ្ធិមនុស្សហើយយើងឃើញ
bằng hai nhóm pi côn thì vô bài ấy nó cứ dùng miên pê tích nè hay pê nó kia ao ta mặc khai đây hay mặc khai nó mình men tại cái nạp bạc thằng cô chuyện mùi tế cứ miên cái nạp bạc xây xây phần tay không cam thì mà máu nó dùng bàn tràm đặt đọc làm để ti đọc để ti ta tam pê và lia hay cái nông mà tết nó đôi bàn chạy tập pi đo chung ca mặt đo chung ca miên bành hà tao cái thắng sport này ai rồi có ca về phía ca thơ của miên ấy nó thôi ở phát qua bị theo sản nạp đo thằng công nói kì vô hai phòng lần tao vậy là chẳng tao dương ở chung yết cái nông ca đại dương trong ban tu chiết và trụ chiết đại chia robot chiết thằng óc nia hay cái nạp bạn là vô bài tu phải trang tu ấy cứ ta dương thơ tam cô ca này ca bằng ru bằng rung chiết thơ tam cô ca này ca thơ nhạc mấy đồng bay ở thằng công chiết tập tái phần tai kê mình cần chẳng kì kết ta vì chỉ ca tiên dục phòng chung đành tao vậy nhá nữa đại dương bị bạn bà xong rồi xin lỗi đồng đại chiết miền này ta cái nạp bạn sông cô chiết cậu ban tu chụp cho cha đồng bay sông mong về thơ gặp sập sài đại phần tái miền ca lực hạt phòng màu tha ok ពលរដ្ឋរបស់យើងនេះມັນត្រឹមត្រូវអាចបង្កនៅភាពចលាចលអីចឹងបាទគេចានតែបង្ហាញអញ្ចឹងប៉ុន្តែក្នុងនាមយើងជាអ្នកវិជាជីវៈក្នុងនាមយើងដែលជាគណៈបកប្រឆាំងមួយគណៈបកមួយដែលចង់បង្ហាញអំពីអ្វីទៅជាការរិះគន់ដើម្បីស្ថាបនាហើយការទទួលបាននៅសេរីភាពក្នុងការនិយាយស្ដីការមើលឃើញពីសង្គមមួយដែលវាអាចយុត្តិធម៌វារំលោភសិទ្ធិមនុស្សវារើសអើងក្នុងគណៈបកនយោបាយ
ียบสังกัดเพลากายเพลาจัดขนมการได้จึงโจ้จะเพื่อสกามาเพียบไอ้มุ้ยเชี่ยองการสังคมสิเวิร์กได้เชี่ยกันนะปะโยบายในสกามาชวนจอมของฮันปิกาเปิดคือทากิธาอาจจะออกนั่งให้จีกาวิเทียงสนานเช่นเกี่ยมันไอจับสายบานเฮ้ยดอกหดมาดอกตีนี่ยังส่งดอกอันยาบานไลซันลำใบบังการไปชิวตัวตัวก็เกี่ยมันเอาไอ้กิธาเวียจึงเอียดออกระโลกเทียดอากาศไอ้เต่าหายนั่นเชี่ยจมลอยมุ้ยแต่เชี่ยมช่อท่าจอระโลกเทียดอากาศจึงเอียดไอ้ตังปิชนาบางปอนมูโรยการสับผมเปิลเมียนวิชุแต่เชียงสามสับเอแต่มาดอกเป็นนี่คือทากิธาดอกฉน้ำเมียนวิชุตะดอกมาโรยเชียงสถานีวิชุให้ตัวเป็นนุ่มเมียนตะปีไปแล้วเมียนเชียงดับบุญให้ตัวคลาดโดยซีทีอันนั้นเมียนลายเซ็นดอตปีดับใบอันยาบานตัดเจี๊ยบตัวห้องเมียไอเมียนอันยาบานปั้นในสำรับแต่องการสังคมสิเวิร์ดโดยทวายนี้โลกมอมสนองโดวิชิวสมบกมมสมบัติตัวตัดเจี๊ยบหรือกับสมรีเล่ปปวนซับไซส์สมเลยนึกเอาเบียตูเตียงประเทศกีธาไปจังเอียดตัดเจี๊ยบปั้นแต่เฉมเมอร์เคยท่าจ้าจังเอียดไอตาระลอกเทระกาสำรับคณะปะไปช้างนึกองการสังคมสิเวิร์ดปกติไอกรีดไอคณะปะเจี๊ยจวนหรือก็เนี่ยมีลำนายออกงานมวยจงนวลเจ้าสะบานอันยาบานลายสันนึงสมบัติวิจุตัวชีมันตอมแต่จังชมซัวตะเวงทาตาอย่างกวนเมียนเนี่ยไอกระเต้ไปใจกระเต้เจี๊ยอันระเชียดนามุ้ยดำไปไอสักซาเมอร์ระลอกเทระกาหนุ่มเทกาเมจีโน่เวียเมียนตมโฮมปานาบานเจี๊ยเวียเจ้าแต่จังเอียดในกาตัวโยกในกาจูลหรือก็จองบานในสถานีวิจุตัวปีกันนะปะถึงตัวเจี๊ยปีกันนะปะเซ็งหรือก็องการสังคมสิเวิร์ดอันนี้จะการสู้ตะรันตรายสูงโปรเมียนตะเวงอันนี้จะจุดหนักมวยแต่เชื่อมือเคยท่าเวียอายุติดท่อสำหรับสังคมขมายมวยแต่ตัวปีรัฐธรรมนุนคือรัฐธรรมนุนบานของไฮน์ทางไปเชียบรัฐเมียนสุดตัวบานนู้โปรเมียนสมาเพียบเนียเมียนสุดบองไฮน์เหมือนใจมัดเตะหรือก็เมียนสุดไอสมบัติประเทศจีนนามวยดำไปบังการนู้อาชีพกรรมระบบล้วนตามวิจิตรเวียกรมสารท่อในการแชร์ดังระบบล้วนปัจจัยมาดอกเป็นนี่คือท่าเวียนเมียนเพียบอายุติดท่อบางอาจจะดังมาดอกตำหนักการเป็นนี่ตาขณะปะสังกรชีตบานเทอร์ไว้คลาตามรายละเอียดปปอนสับสายดำไปประจุนโฟร์มีนประจุนจำแนกดังเอ็มจุนนวลตาดาวเนี่ยคอนโทรลบกล้วนเชียกับตาจำบองขนมคณะปะสังกรชีตยังในเยปีคณะปะประชังตะโบมาคณะปะชีตขมายประกาศชนะบริการสปรัมประกาศเพลียมยกบานดอกปรัมกับไอรวยให้บานคลายมอเชียคณะปะสามเรียงซีจากปีกายผมใบมอดอชนามปีปอนผมใบแรงบางมาเพย์ผมมวยกับไอ้หายชนามปีปอนผมใบนุกบุญเมียนกันนะปะเสร็จมันนุกระบอกลูกกำสกาตะเทียบบานใบกับไอ้สำหรับเมาหมอบอชนากรมปรึกษาคมสังกัดชนามปีปอนปีหนึ่งบอชนาชนามปีปอนดับใบไงเพย์ใบแกะผักไข่กะกระดานนี่คือทาสันหลักชนาดึงนำปฏิบัติตรงนี้ปันตายยึงในใจเอาไว้แต่สันหลักชนาในกิจการประกันแต่คณะปะชิจวนบานลุยบานไอ้หันจนเมียนการส่งเกตรูทอตันเต้กิธายึงบานหาปรำนะอันนี้อาจจะทอนี่ยึงบานหาปรำเกนกเกทากิจเนี้ยบานดอกหกผมใบจังให้ยึงเคยทาเอาไว้แดนสังกัดเชียร์ตะตัวบานหรือก็ปอนปมีนดอกชิวรัตตีมุ้ยคือสกามชวนคณะปะสามแรงซีเสร็จมนุษย์ให้สังกัดเชียร์นี้ฟีมูลทานสกามชวนภูมิคมสรกไทยนั่นคือกระดาตามภูมิตามคมระบายโฆษณาอย่างเต๋อให้เอาไว้ได้พิจารณาจับอารมณ์ตัวเทียบคือเมดังนอมคณะปะหนึ่งแต่น้องคือลูกซอมหนึ่งซีลูกกลมสักฮะรวบรวมเคลียร์เต้าให้ก่อจดตามมูลฐานจูบบองโอนจูบเองจังเต้าไอ้บุยเตียนนั่นคือตามระยะบองโอนขมายนอกกลางประเทศได้กัดงานลุยพยากะมาบองโอนกัดจีเรียงรอลคายนั่นคือกัดเคยทักการรวบรวมหนึ่งชิ้นเนี่ยขมายยังกัดใบบ้านหนึ่งสลับรวบรวมหนึ่งรั่วให้ชิ้นเนี่ยหลายจังเต้ก็ส่งบองปอนนั่งช่วยบอชนาลไอสังกัดจีดให้จีบรันนั่งสังกัดจีดนั่งตามระยะบองปอนพิการเต้รับเรียนเนี่ยให้ปวนละกอนเอากระไรรับเมินเนี่ยกับบานเมื่อปปวนตะใจกับวิจิตรเฟซบุ๊กให้กับสตาร์ทขมายโพสตาร์ทอาซีสไรสตาร์ทวีโอเอวิชูบารังวิชูออสเตรเลียหนึ่งวิชูสบกมมนกน้องสกมีนกับแซดไอเกรียดมีนพนมเปงโตมีนกับโบลีไดลีมีนไอจังเต้วิชูไดบอเต็กมีนกากรุ๊ปเรียกผมไฮปีคณะปานโยบายหรือบกวนมีนอำนาจนะหลายจังเต้วิจิตรการโปรโมทต้องในโปรมีนให้โปรมีนนี้บาปเชี่ยวประรัดยอดดังปีกาเปิดให้กับตัวบานโปรมีนเปิดโปรมีนมีนต่อเยอะเพียบให้กับเฟอร์การ
ហើយយើងម្នាក់ម្នាក់ជាពិសេសគឺបេតិជនអ្នកតំណាងរាស្ត្រដែលវាគ្មិនមានថ្មីមាត់ហើយយល់ដឹងពីនយោបាយយល់ដឹងអំពីវិបត្តិសង្គមយល់ដឹងអំពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិតែគេខ្លាំមើលកម្ពុជានឹងពិតជាបានដើរទៅតាមបន្ទាត់នៃគោលនយោបាយលទ្ធិជាតិនិងសិទ្ធិមនុស្សហើយនៅគឺថាយើងបានចុះតាមមូលដ្ឋានធ្វើវេទិកាជួបជាមួយប្រជាប្រិយជួបជាមួយស្អីនឹងហើយជាចំណុចនៃការប្រមូលផ្ដុំព័ត៌មានធ្វើឲ្យពួកគាត
ត្រូវតែមានការផ្លាស់ប្ដូរតាមស្អីតាមប្រព័ន្ធ Facebook នេះឥឡូវមកដល់ឥឡូវនេះគឺថាយុវជនមានសន្ទុះកើនទៅដល់ 60% ភាគរយមកដល់សពថ្ងៃនេះដោយសារតែក្រោយពីបាតកម្មមកអពពន់ Facebook ក្នុងនាមអាយដាមដែលជាអ្នកគ្រប់គ្រងខាងផ្នែកផ្សព្វផ្សាយមានបានផ្ដល់វគ្គបណ្ដុះបណ្ដាលដល់ក្រុមណាមួយមានមានเพจណាមួយផ្ដល់ខ្លួនរបស់គណៈបកសង្គ្រោះជាតិមានប្រមាណអ្នកហើយមានក្រុមការងាររៀបចំចាត់ចែងក្រុមការងារដូចម្ដេចមានបានផ្ដល់វគ្គបណ្ដុះបណ្ដាលអីដល់ពួកគេមុនពេលគេធ្វើការឬមួយក៏ពួកគេគ្រាន់តែធ្វើការបង្ហាញនៅការយល់ឃើញរបស់គេតាមការចេះដឹងរបស់ពួកគេបាទយើងមានវគ្គបណ្ដុះបណ្ដាលនឹងវាតិចណាស់
ายเลิฟคัมเบเดฮอตนิวบ่าได้มีนอาเกนิโยโรงบอกกับโกลกรรมสุขาขนมในตุ่มเนี่ยตุ่มนงสาเทียนะหนึ่งตุ่มเนี่ยนงอันระจีดในนิโยกทานจมวยลูกใส่หมูสุขหัวนั่งจีเนี่ยกรุ๊กโครงหนึ่งกรมอยู่บุจวนเซนเตียนนงคณะปะสุขจีดเฮียไว้ได้เพื่อเอาประปวนเฟซบุ๊กมีนกลางเงือบพอพอแล้วนั่งคือบุกกวนมันเนี่ยมันเนี่ยได้สลายชีดสลายคณะปะสังกูชีดสลายโกกาผมเปิดจมน้อยนั่งโดยเชียกัญญาทีสวรรค์เนียงจับแต่อยู่ดอกผมใบชนามพ้องปันแต่ขนมเฟซบุ๊กระบอกกัญญานั่งมีนรอบไซเนี่ยได้เกิดความโตกิดตามตามปวนมีนตัวใบสกามาเพียบเตอร์ระบอกเนียงพองกระด้อยเสียบต่อปีเกบันไดปีเกมองกระด้อยปันแต่บานบังหันไอ้ยังเคยทักขนมประปวนเฟซบุ๊กนุตเตียคณะปะชีชนการเชียปีบ้าขนมกายกเนี่ยทางเนี่ยเชียทับใจอ่ะยังไอทักทางคณะปังโปรเจกต์เลยพวกเวียนเมียนอยู่จนไอเกลียดเวียนเมียนเล่นเฟซบุ๊กนึงก็มีนักน้องคณะปะชีจนก็เคสเราการเพื่อการปรับโดจังให้เก็บบ่งหายให้กันยาเมื่อขนมเลี้ยงกันยาเชียนเนี่ยเชียนเนี่ยดังมวยได้เมียนเฟซบุ๊กได้คือยังเคยทายยังเงยทามนุษย์ตอบเนี่ยเมียนผมใบเซอร์ผมบุญแต่ว่าได้กิจกรรมโตรเนี่ยเชียนทับใจกิจกรรมโตรคณะปังโปรเจกต์จังอันนี้เชียนจุ่มไรมวยได้ทาสังคมนี้คือปีบ้าเละขนมกาปิดเนื้อเอาไว้ได้กิจดังพ้องให้ประปวนปัจจัยกิจวิตรเนิร์ฟการแต่จุ่มรุ่งชันเตะนังกาเจดังเกะเอาโยกเมาเลียตรดังถ้าตาลิเชียกลมห้องในเนี่ยดังน้ำหรือก่อนเนี่ยดังน้ำเตยเฟย์อย่างไม่ดังไปกระลบชันเตะปิจิวรัตได้ปิจิวรัตเชื่อมชัดนะจังอ่อมนายซาโปนมีนิเชียอ่อมนายมวยนกน้องอ่อมนายจังไปได้ชมเรียบร้อยขังเลยรอมานั้นคือโดยเชียนเอาซาลอมเร็กที่ตาอ่อมนายซาโปนมีนกกล้ามกาชายวีในลุยราชาปิบาลบอหมริกาเมนปันใต้เกตุกซาโปนมีนั้นเอาเตาเชียคณะกรรมการกรมประชาปิบาลมวยได้มิเย่ปิปอร์มีนเคยเข้าถ้าเข้าเคยเต้าถ้าเต้าให้นางบังฮันนางเพลากันดานมวยสำหรับเจตอลเยเพียบในนิติปัญญาในเตะปลอดบ้านเตะตุลาการคืออำนาจชาโปมีนังไงบ้างโดยชนะกลางปี I Love Cambodia Hot News มีเพจนับเซนจิตได้เจอ official page บอกCNNP จ้ะเยี่ยงท่าจิตเพลากาคือ I Love Cambodia Hot News ปัตตาจิตเพลากาขนมรงวงหนึ่งได้มีนพอลูกซอมเรลซีประเทียนมาตอนคนติการไล่ลูกซอมเรลซีเมียนพ่ออนุประเทียนกำสุขาคนติการไล่ระบบลูกกำสุขาให้เปลี่ยนเมียนเฟซบุ๊กระบบมันไตรจอนขบวนในคณะปะสังกูจีนนักนงคณะกรรมการจินไตรคณะกรรมการดาวกรมเนี่ยดำเนินเรียกเตียงหกสบใบรูปไอจีดาวหนึ่งให้หนึ่งเมียนในโยกกระทานโปรเมียนชมนี้เปลี่ยนเมียนประปวนอินเทอร์เน็ต
บ่าอินเทอร์เน็ตออนไลน์ช่วยได้ดอม cnrp.com บ่าคณะปะสุนทรชีตนั่งจีเว็บไซต์ไอ้ Facebook ระบบ cnrp พ้องไอ้นั่งเมียนอันบันไดในวิชุนั่งตัวออนไลน์เมียนตัวสนาวัดได้ประจำอ่ะติดจังคืออะไรอย่างเช่นตาม Facebook ตามออนไลน์ตามไอ้จังหวัดไทยยังจะบานเรียบในโยกฐานปนมีมาดอปีตัดปีใบคลายเด้ผมจะมีสกรรมเพียบปันตายบุกวนในโยกฐานมวยมวยนั่งคือบานความปรังดำใบบังหายตัวออนไลน์นั่งไอ้ดำเทอยังไม่จ้ะยังเทอดักตามออนไลน์ในบันไดอันตรายบันไดบ่อหนักบ้านมีกรมการเงียปีใบเนี่ยยังเติมมีนเรื่องไฮกาไอ้ม้อยังฟื้นจะฮอตนิวหรือก็จะฟีเจอร์บอทอยู่กาอยู่ไอ้จะเติมยังเจนยังเติมดักเฟซบุ๊กพองดักนักนงอันตรายบันไดเว็บไซต์หรือบอกคณะปะสงกรูจีดนำพองปีสกามาเพียรถนัดดักนอมอมปีอมเปอร์อายุตะทอขนงสังคมการรมโลกสิทธิมนุษย์การหรืออังกณะปะนโยบายหรือก็ปฏิการนโยบายไอ้ประจำไงไอ้เจดามนึงบ่าปัจจุบันนี้เมียนตุรุตุหรืออัตมีนตุรุตุให้ตามเพียงดังเมียนวิทยุประมาณได้บำราการเงียอ้อยกณะปะสังกรูจีดวิทยุระบบสังกรูจีดจะเพล่ากายังเมียนวิทยุสำเร็จสังกรูจีดได้ยังจูลปีเมาองเราขนมวิจุสมบกมุ้งคือเมามวยเมาปีหนึ่งเมาองผมมวยผมเปิลให้ยังจูนเราขนมวิจุมหานโกการสบายจอยหาสับนึ่งปีเมาองได้จังให้กลายเป็นนึ่งยังโดยเชียอดเมียนจูนเต้าวิจุนาเตี้ยเต็กกล่าวแต่วิจุเนี่ยวิจิตรปฏัยวิจุไอเรียดโดยขมายป้อด้วยซีไรวีเอได้กิจตามด้านสการอภิบระบบเนี่ยดักน้ำกับโดยจีสการอภิบคณะปัญโยบายในคณะปัญสกุลจีนั้นคือกิโยปวนเวียนติดตามวิจิตรเวียบอกแค่ปันได้ยังบานออกกาโนนงนั่งได้ให้มีนกษัตริย์โดยจีกษัตริย์พนมเปญป้อกษัตริย์คำพูดใดลีกันยะดังให้จีกษัตริย์ได้มีนมาแจ้เชียบอร์เต้ให้เกมีนวิจิตรจิเวกรอมสลัดทอในซาปูนมีนบอกเก้คือทาบานจุยสอบสายจังได้ไอ้ครูนเชียงนี้เชียประเทศยกทานปูนมีนปูนสอบสายเป็นมีนปฏิกาคลานั่งกอกีสู้ดังดาวให้โจเตววิพีนักนองวิจิตรสมบกมมนั่งเคยดับปนังให้ยังมีกระแสประชังมวยปันกระแสประชังเหมือนเม้นเชียกระแสรบบปะได้เชียกระแสรบบบุกกลได้เกสลังคณะปะสังกรูเชียคือกระแสมันเนสิกาขมายไอ้กระแสขมายมันจะสลบไอ้เจนมาติดปีใบไงเช่นเต้าคือทาเวียสลุยสตางะอมนายชาโฟมีนสำหรับคณะปะสังกรูเชียนี่คือมันจนมันมีเพียบจะลุ่มจะลีนอะไรไอ้สากิรัตบัตมันจนเอาฉบับยึงปีรัฐบาลหุ่นแซนสมบัติสันนิจูตัวกษัตริย์ไอ้นั่นคือตาอัดจานบ้านอะไรยิงกบกงแต่จอจ้าด่าเละคันในการส้มอ้อยเมียนอัญญาบันบางในประปวนสอบสายใบสมาพิษนี้สอบตามรัฐธรรมนูญมาขมายป๊อกคือจิตสุวิทยุระบบปจีตปไตยหรือมวยกอระบบซีแอนนอพีไอดอมบดอมขมายป๊อกจีนันโปรฟิตแต่ส้มฉบับโดยรัฐบาลสหรัฐอเมริกาเอาไว้ให้เมียนตีสักการสถานีนาวไอรัฐแคลิฟอร์เนียไอ้ลุยเด็กมาโตบานทรายมาตอนปีนี้หรือจะไปบุญน้ำในการบังการเมียนจุดมาโตนกดามไข่ใบนี่คือทายังบุญน้ำทั้งไงจีปีไข่มีนานั่นคือเมียนจะไปบุญน้ำจังลุยเด็กบานจูดกายนอบทรายบานสำหรับบกผลึกไอ้สำหรับมาชูบายเซนเซย์นั่นคือดอยซาแต่ลุยบอมโอนขมาโนกราบเตเชียร์ฟันเรซิ่งบ่าลุยเด็กที่เอาไอ้มามาเรียลปีเรียลปรามเรียลดอกเรียลที่ยิงเยอะลุยหนึ่งม้าดำใบได้ชีกันเจาะถังก้าให้ยิงเธอบัดเจ็ดในกาชายวีขนมกุมรัตนาขนมมือชนามออกประมาณมันจังคือตายยิงยุกม้าดำใบสอบสายเอาปิจิบรัตนังบานยัวดังอมปีซึดบอกเกิดได้เกิดรู้ขนมเนียมจีมนุตาเตาเมียนดำไล่ไฟขนมอย่างไม่ตาขนมเนียมจีปฏิเชื่อใจปิจิบรัตจีมัจจาปฏิปิจิบรัตจีมัจจาในเนตดังน้ำเนตดังน้ำเตาของแม่ในปิจิบรัตให้รัฐาภิบาลการล้างดอกปิจิบรัตหรือก็รัฐบาลการล้างได้อมนายกวนจังงั้นนี่จีการสอบสายในอมนายสารปรมีนมุ้ยโดยมันและตะนงคณะปัญโยบายนะปันตายยังเมือโกนโยบายบางคณะปัญนาบ่มราพอลประยาวจีดประยาวปิจิบรัตนึงยังไอ้อ้อยเนื้อตีสมาการสอบสายได้ยังใจอุ่มเลยเอาโดยจีการโฆษณาวัชนากรมาคือวิจุหมายปองนั้นเอาคณะปะสงกรูจีนั้นสายเราต้องกล้ามาองค์ตีนอันนั้นในสายยังบางแห่งพอลทางจีการชโลกบัญชังในสังคมมุ้ยแต่อำนาจสารปนมิ้นมิ้นตัวเนี่ยตีเชียกันเจาะชโลกบัญชังรูเวียงมูลธรรมวิจิรัตน์นั้นการดักน้ำระบอเนี่ยดักน้ำท่าตาตรายเฟื่องอย่างไม่ดำใบเอาสังคมมุ้ยมิ้นปนมิ้นไอจะตัวบ้านให้วิจิรัตน์เพื่อการสำไรนองการรุกเล่าเต้าในประเทศมุ้ยมิ้นในเต็งวัดสมกุลไอ้ดอมบันเลิกล้างปิดดาวตีถ้า
ប៉ុន្តែសព្វសាយរបស់យើងជាដំបូងទីគឺមានបញ្ហាមួយចំនួនឧទាហរណ៍ដូចជាប្រាក់ខែតិចឧទាហរណ៍ដូចជាអត់តានមានចំណេញវិជ្ជាជីវៈត្រឹមត្រូវហើយមួយទៀតអាចមាននឹងការយោបាយចាតើឆ្លើយតបទៅនឹងបញ្ហាអស់ហ្នឹងនៅពេលអនាគតតើអាចឧត្តមគិតថានឹងមានវិធីសាស្ត្រយ៉ាងដូចម្តេចខ្លះដើម្បីពង្រឹងនៅវិជ្ជាជីវៈសាព័ត៌មាននិងឱកាសតែមានតម្លាភាពហើយនឹងអាចទទួលយកបានទាំងអស់គ្នាក្នុងនាមជាបទពិសោធន៍ខ្ញុំផ
ដែលធ្វើការងារតាមរដ្ឋបាលសាធារណៈនិងកំណែតម្រង់ផ្នែករដ្ឋបាលមានន័យថាកំណែតម្រង់រដ្ឋបាលកែតម្រង់អំពីការគ្រប់គ្រងការបំពេញនៅភារកិច្ចទូនាទីកាតព្វកិច្ចក្នុងនាមវិជាជីវៈយើងចែកគ្នាដែរមួយអ្នកនយោបាយមួយអ្នកឯកទេសចឹងយើងឃើញថាការដឹកនាំនៃកំណែតម្រង់រដ្ឋបាលសាធារណៈនៅប្រទេសកម្ពុជាបច្ចុប្បន្នគឺពុំទាន់បាន ដល់50%ផងបាច់ទៅឈានដល់100%ដោយសារកត្តានៃអំណាចនៅតែបន្តការក្តាប់អត់លៀតអំណាចចែកគ្នាដើម្បីឲ្យវិជាជីវៈនិងអ្នកឯកទេសនឹងបានធ្វើការទេចឹងហើយអ្នកនយោបាយនឹងទៅត្រួតអ្នកឯកទេសអ្នកបច្ចេកទេសចឹងហើយយើងមើលឃើញថាអំណាចថាពូមានប្រទេសកម្ពុជានេះយើងអាចធ្វើឲ្យអាចទៅមុខបានត្រង់ថាទីមួយយើងធ្វើច្បាប់ឲ្យមានភាពទូលំទូលាយនៃអ្នកកសែត ហើយប្រាក់ខែក៏ជាការចាំបាច់ណាស់បាទការរស់របស់មនុស្សគឺប្រាក់ខែការណាហូបគ្រប់ហើយមនុស្សត្រូវការបានភាពថ្លៃថ្នូរនិងចង់បង្ហាញស្នាដៃហើយតែប្រាក់ខែតិចតែគេទៅយើងអាចចេះលាក់ទឹកហើយអើចឹងយើងត្រូវកែច្បាប់យើងត្រូវបង្ហាញពីតួនាទីសមត្ថភាពជំនាញការចេះដឹងរបស់យើងនឹងត្រូវធ្វើយ៉ាងម៉េចដើម្បីកុំឲ្យអ្នកកសែត ស្ថិតជាចំណាប់ខ្មាំងនៃអ្នកនយោបាយស្ថិតជាចំណាប់ខ្មាំងនៃជីវភាពក្រីក្រហើយអនុហើយដែលយើងអាចធ្វើបានថាក្នុងនាមជាអ្នកកសែតកុំឲ្យធ្លាក់ទៅក្នុងអ្វីជាអកតេដោយខ្ញុំបានលើកនឹងតែយើងមនោសញ្ចេតនាតែយើងខ្លាចតែយើងខ្លៅយើងអត់មានការចេះដឹងជាវិជាជីវៈនឹងយើងពិបាកកែសង្គមមួយឲ្យគេទទួលបានក្នុងការទទួលយកព័ត៌មានចឹងយើងចង់ឃើញថា ទីមួយគឺអ្នកដឹកនាំត្រូវមានឆន្ទៈបើកភាពទូលំទូលាយឲ្យអ្នកជំនាញគេធ្វើទៅតាមវិជ្ជាជីវៈរបស់គេហើយមានច្បាប់សារពលមានមួយឲ្យត្រឹមត្រូវហើយក្នុងនាមស្ថានីយ៍វិទ្យុទូរទស្សន៍ហ្នឹងគឺត្រូវគោរពច្បាប់សារពលមានគោរពក្រសួងពលរដ្ឋដើម្បីបង្ហាញគ្នាយើងធ្វើជាសិក្ខាសាលាយើងធ្វើជាវិធីអីដើម្បីអាចទទួលយកគ្នាទៅបានក្នុងកម្រិតមួយដែលបង្ហាញពីការពិតនៃសង្គមបាទ នេះខ្ញុំមានសំណួរពីរចុងក្រោយសំណួរទី1មុនពេលបញ្ចប់ទៅគឺនេះខ្ញុំចង់ដឹងថាតើតោងទៅនឹងការពង្រឹងនៅក្រមវិជ្ជាជីវៈរបស់អ្នកសរសេរព័ត៌មានតើអាចឧត្តមយល់ថាពួកគាត់ទាំងអស់សុទ្ធតែជាអ្នកមានវិជ្ជាជីវៈត្រឹមត្រូវហើយឬមួយក៏ត្រូវការចំណេះដឹងបន្ថែមទៀតទីមួយNTP បើសិនជាអាចឧត្តមមានសំណូមពរឬក៏ការស្នើសុំអីផ្សេងៗសូមលើកឡើងផងបាទខ្ញុំឃើញនៅប្រទេសកម្ពុជាអ្នកសារព័ត៌មានភាគច្រើន
ជាខែលចូលនយោបាយឬក៏ជាខែលដើម្បីបានប្រាក់ខែពីអ្នកមានអំណាចឬក៏យកអាវិជ្ជាជីវៈដែលខ្លួនមិនមានជំនាញឲ្យច្បាស់លាស់មិនមានចំណេះហ្នឹងទៅដើរគោះគេគោះឯងណាចម្រិតគេយល់លុយយកកអ្នកខ្លះគ្រាន់តែនាមតែកសែតបងកសែតអត់ដែរចេញបង្ហាញតែកាតគេឯងទៅរោស៊ីមានអ្នកខ្លះកសែតខ្លះដឹកឈើខុសច្បាប់ខុសអីចឹងទៅបិទផ្លាកព្រេះផ្លាកហ្នឹងប៉ុន្តែយើងអត់ចង់ឃើញតម្លៃអ្នកកសែតហ្នឹងតាមរបៀបអញ្ចឹងឯងអញ្ចឹងហើយយើងឃើញថាត្រូវការសាលាបង្រៀនកសែតមួយដល់ឯករាជ្យដោយរ
ដែលមិនអាចចោលរបបប្រទេសលោកសេរីគឺអាចចោលអ្នកសារព័ត៌មានអំណាចមេឌៀផាវើនឹងបានទេ ຈັ່ງຄືຖ້າເຈິງຈໍາໄປຕົກາຄູບົງຮຽນໃນວິຊາຊີວະກົມສິດທໍກະດອຍວິຊາຊີວະໃນນັກສານະພໍມຽນຄືຖ້າເຈິງນៅມີກໍາລັດຂ້າຍນໍຫຼາຍຫາຍເຈິງມີກໍາລັດແດນນັກມີວິຊາຊີວະໃນພະເທດກຳປູເຈຍປັດຈຸບັນຂ້ອຍເຄີຍນັກກະແສດໄດ້ອາຍກະຣິດສັ່ງແຕ່ມັນບານ 15% ກ້າວປີນັ້ນຄືຖ້າຄຽດຖືດໍາໃບແຕ່ລົມກະເປຍໃຫ້ຖືດ້ອຍຄ້າຍນະໂຍບາຍກຽດສັງກອດປີນັກດັກນໍາປີຄະນະປະນະ
chẳng hãy bạn dừng khơi thay cả sát nông tế cam chí, cả sát đè bạn bằng hai vị trí chỉ viện nâng miền tích à, nông tình po, hay nâng cả sát khẩm bồ địa đại lý cho, cả nhà ai xua cho rẽ xmai cam chí, có sản lập hiếp, nâng nẹ xoay cả nhà đang hay thà, xâm phiệt nè dô bái, tù bây kỹ đạ màn tích mến, bàn tay phía chán, bài sắp ràm rực cao sắp nâng cư kê nè dây, ông phía ca quam trô, hay nâng phô rà miên mình chạy bánh cha, phô rà miên lược chương, hay nâng cư thà, vì ọt bàn bắt đo là chồng nè, bất đo bà chìa bà rà đề, chẳng hay dừng khơi thà chua ca lòng bà, đè bà chìa bà rà nâng trâu ca sri, khuyên nào phô rà miên bất ạch lòng yên nâng, đàm bây phơ ọt cát ai, cài prai chi việc thiếp, ai cài prai sẵn công muối, miên ca vị vật nông này lâu bảy nhà nhiên nâng lâu thọ mặt tiền này cả che đằng nâng hay xua nâng cất bàn chưa rư nâng cất ông pi việt nam này nè đặng nam nâng ta đặng nam phụ cất từ rục trai sụp phèm một quân rư cọ đặng nam phụ cất từ rục chua mồ nã chua mồ nã thua chi tiếp cất cây cỏ sống cùng mũi bay bạc cua xa chấm nã trao sọc vị ban tổng nô đây ly vị ban rư an cả nã bạn vô bay cả chi chân kịp sống cất rụng lốp sứt mà nung cục sập bạc giá nâng đời xa té ព្រះរតនឹងខ្វះនៅការទទួលបាននៅព័ត៌មានពិតអលំអៀងនឹងអញ្ចឹងយើងឃើញថាសំណុំពោចង់បាននៅអង្គការឯករាជ្យឬក៏ប្រទេសណាមួយជាពិសេសមូលនិធិរបស់អាឡឺម៉ង់ខុនវ៉ាត់ឯនឹងដែលកន្លងមកមកដល់ពេលនេះ20ឆ្នាំគឺគាត់បានជួយខាងផ្នែកព័ត៌មានក៏ដូចជួយខាង អភិបាលកិច្ចល្អវិមជ្ឈការភូមិឃុំឯនឹងគឺថាតាមរយៈជំនួយរដ្ឋាភិបាលអាឡឺម៉ង់ chẳng hai bàn thay ní, cả nhà mọc sống phía chống, cả nông niêm chia Gas Foundation, chia mô lực thị của Gas Foundation, sau chưa mà ní như xe phơi, nâng sắp ta chia, cả xe thông, cả xe lập bay mua, để bàn bằng hai, nơi ở vây chia ca bất, nơi ổng nai xa phô miến, chuối đo sẵn công mà là món, chuối đo sẵn công cao vật tế, nằm bây ở đăng thang mạch thang chiết, nông ăn rạ chiết, chạm bạch ở vây đồng bây bằng hai ôi bị phục lộ nâng dù đăng ông bị phô miên tử lùm tử liếy chia viên nâu ca để chuộp nâu bị bạch sẵn công chỉ thả chiết thả ơn rạ chiết hay phô ở dương miên ca rư an khoa nâu ca tử tuôn ban này ca rì chùm ràn bị đồng bòn mùi ta đồng bòn mùi xa công mùi ta xa công mùi này tùm nẹ tùm nôn ca tuốt cất đây tùm nẹ tùm nôn xa coi phía vô bình dị cam xe tử cạch cất đây nâng cứ ta chanh bì ca tam đan này ông nay xa phô miên đại ban xo bằng chăng chẳng hạn trong sản phẩm tha Gas Foundation này nâng ai xa chìa nâng sớp ông kết nông ở cổng rách này cổng rông rồi bỏ khuôn ở cổng bà tế Campuchia thả ta chui Campuchia ta mới dựa ông nay xa là phô miên nâng bản đọc chùm niên chùm này rưu có phơ vị thi xa nhàng ná đâm bay ai nẹ cả xa mùi cho nó lời chùm hô ạp chìa krat miên xa mặt tập hiếp miên chùm này phật bà cót đâm bay bùm ra phò bà giao chết phò bà giao bà chìa bà rợt ảnh này đại xem chọng xâm nông phô khả nông niêm chìa mần trái chân phuốc khả nạc bạc xung cơ chết tờ tùm tục này phô rà miên nâng cứ xem chọng bàn chẳng đá đâm bay ao bà chìa bà rợt dọa đăng xung công chết mùi tà miên bà chìa bà rợt dọa đăng tờ tùm bàn phô rà miên phật ảnh lòng yên hơi vì thang nghi កំណែតម្រង់ការដឹកនាំរបស់អ្នកដឹកនាំដែលមិនអាចធ្វើនយោបាយជាសេះលេងដៃបានបាទខ្ញុំមកចង់ត្រឡប់មកវិញទៅមួយសំណួរទីទេអាដាមនឹងខ្ញុំចង់សុំអាដាមធ្វើការសង្ខេបតើអ្វីទៅជាឧបសគ្គដែលគណៈបកសង្គ្រោះជាតិប្រឈមជាមួយនឹងតេតងទៅនឹងការផ្សព្វផ្សាយមុននេះអាដាមបានលើកឡើងច្រើនហើយអំពីកត្តានយោបាយអំពីកត្តាវិជាជីវៈអីចឹងចុះវិជាជនវិញកម្រិតនៃការយល់ដឹងអីផ្សេងៗតើអាដាមមានអីចង់បន្ថែមទៀតតេតងទៅនឹងឧបស
nông ca bằng hai ở cất dọa là vậy chỉ cả bật ở vậy để cao miền làng rồi ngay ở vậy để chụp nó bị bắt sân cung ở vậy để sân cung miền phía ai dựa thò là không phải quân tổ là ca ở vậy để vì ai dựa thò để cái nạp bạn dụ bài rước ơn và căn cái nạp bạn đi cái nạp bạn nu hay cũng riêng cũng hai phải chia phổ rạch ấy nó cứ ta hẹt ấy đôi xa thì chúng bạn cho mù lật than nó ta bạn đa khai cứ ta chúng bạn cho tâu nỉ dây sang ra cả tha chụp sổ này sổ này bằng hai phía sổ than là ca này dụ bài ở cập dụl hay bằng hai nhà vay tới chỉ tu này tin này ông này xa là phổ miên media power để chỉ ông này mua được nông ông này tiền bấy ạ miên ông này xa phổ miên chỉ ông này thì buồn đôi nơi xa rõ mấy nơi bật tế xìm bật tế ấy đã kê căn là thị trường tay ấy đập bê để dân ban bình dụl các cập dụl văn tay bà mình toàn ban bình dụl tới cứ xua tao cất cứ thác cất ọt đăng lưu bì nè nè dô bài ọt đăng lưu bì ấy thằng ọt văn tay đại xa thầy ca ọp rùm hãy chăm ơ ưu ti hoa bà này khai na đại cất tập tuôn bàn bộ miền muối đại ai cất mơ khơi thay chỉ bộ miền trăm trấu cứ khai phía kháng cao nâng cứ cất sạp sạp bọc mông hay vật chú
អធិសរ័យក៏ជួសម្បុកឃុំវីអេក៏ជួសម្បុកឃុំវិទ្យុសំឡេងសង្គ្រោះជាតិរបស់គណៈបកសង្គ្រោះជាតិក៏ជួសម្បុកឃុំហើយនឹងមានអង្គការសង្គមស៊ីវិលទៀតក៏ជួសម្បុកឃុំម៉ាម៉ៅម៉ាម៉ៅម្នាក់រហូតពីព្រឹករហូតដល់យប់ដល់ចឹងតែខ្ញុំឃើញខេតដែលនៅពាក្យខាងកើតនឹងគឺគណៈបកសង្គ្រោះជាតិឆ្នេះឆ្នាទាំងអស់ ហើយបញ្ជាបរិយ័តក៏ចំណាក់ចោលស្រុកទៅសៀមទៅអីគ្រប់សពបែបយ៉ាងចឹងទៅដែលធ្វើឲ្យខែខាងហ្នឹងពិបាកក្នុងការក្តាប់បាននៅវិទ្យុឲ្យច្បាស់លាស់ដូចជាខែភូមិភាគខាងលិចមានបទីមានចៃមានសៀមរាបបាត់ដំបងគឺថាគាត់ទទួលព័ត៌មានបានខ្វាត់ដំបងខ្លះលឺអធិស្រ័យ ដំបន់ផ្សេងទៀតអត់លឺដល់អត់លឺគាត់នៅកតាជីវភាពដែលគាត់ខ្វះខាតទៅគាត់អត់ចង់ដឹងលឺទៅទៀតវាកាន់តែពិបាកហើយប្រជាពលរដ្ឋក៏ចំណាក់ចោលស្រុកទៅសៀមទៅអីគ្រប់សពបែបយ៉ាងចឹងទៅដែលធ្វើឲ្យខែខាងហ្នឹងពិបាកក្នុងការឲ្យកតាជីវភាពឲ្យពួកគាត់នឹងយល់ដឹងដើម្បីធ្វើការផ្លាស់ប្ដូរប៉ុន្តែក្រោយមកនេះគឺថាគាត់លឺតាមដែលគាត់ឡើងមកធ្វើបាតកម្មហើយកូនគាត់រៀននិស្សិតអីហ្នឹងមាន Facebook ពេលតលេងស្រុកពេលអីហ្នឹងក៏ប្រាប់បញ្យលម៉ែឪបងប្អូនចឹងទៅប្រទេសកូរ៉េចឹងទៅក៏គាត់ដឹងគាត់អីចឹងទៅក៏គាត់បានប្រាប់មកម៉ែឪបងប្អូនកូនប្រពន្ធតាយាយគាត់ចឹងទៅហើយពួកខ្ញុំជាវាក្មិនអ្នកនិយាយតំណាងរាស្រ្តអីចឹងទៅទៅនិយាយទៅអីទៅបញ្យលគាត់អីទៅក៏គាត់យល់ដឹងប៉ុន្តែវានៅក្នុងកម្រិតមួយមិនទាន់ទលំទលាយដោយខេតដែលស្ដាប់ វិទ្យុទាំងប្រមាណតាមរយៈប្រព័ន្ធFMរបស់ខ្មុំឯងអានឹងជាកត្តាមួយដែលយើងជួបការលំបាកប៉ុន្តែខ្ញុំឃើញថាដំណាក់ការនេះខ្ញុំអរគុណដល់ប្រព័ន្ធផ្សព្វផ្សាយបែបបច្ចេកវិទ្យាទំនើបគឺ Facebook នេះគឺថាមន្តទីចេញព្រាមមន្តទីចេញព្រាមចង់សកម្មភាពនៃទង្វើល្អនិងអាក្រក់នឹងវាបង្ហាញតាមរយៈរូបភាពឬក៏តាមរយៈសម្លេងនៃប្រព័ន្ធ Facebook ហើយនឹងវិទ្យុឯករាជ្យមួយចំនួនទៀតកសែតហើយយើងឃើញថាកសែតពិបាកកត្តាជីវភាពជាវរដ្ឋគឺថាបានមើលអានតែទីក្រុងភ្នំពេញនិងទីរួមខេត្តមួយចំនួនទេប៉ុន្តែតាមស្រុកតាមស្រែគឺ អត់បានមានកាសែតឬក៏មានលុយទៅទិញទូរទស្សន៍ខ្លួនឲ្យគ្រប់ទៅផ្ទះទេប៉ុន្តែក៏មានរ៉ាឌីយ៉ូហើយប្រព័ន្ធផ្សព្វផ្សាយនៅប្រទេសកម្ពុជាគឺប្រភពដែលអាចឲ្យប្រជាពលរដ្ឋទទួលបានលឿនគឺថាមានតែប្រព័ន្ធផ្សព្វផ្សាយផ្នែកវិទ្យុរ៉ាឌីយ៉ូនេះឯងគឺថាគាត់អាចមានលទ្ធភាពទៅទិញរ៉ាឌីយ៉ូ5ដុល្លារ7ដុល្លារអស់ឲ្យ5ដុល្លារគាត់យកមកគាត់ស្ដាប់បានវិទ្យុទាំងអស់ វិទ្យុក្នុងស្រុកវិទ្យុខាងស្រុកចឹងគាត់មានការយល់ដឹងជាបណ្ដាបណ្ដាបាទនេះខ្ញុំចង់ថែមមួយសំណួរទៀតបើនិយាយអំពីការអនុវត្តផ្ទាល់វិញដូចជាឧទាហរណ៍គណៈបកសង្គ្រោះជាតិបានដាក់សំណើមួយទៅខាងវិទ្យុជាតិឬមួយក៏ទូរទស្សន៍ជាតិថាយើងចង់ផ្សាយព័ត៌មាននេះថាតើគណៈបកសង្គ្រោះជាតិមានបានធ្វើការទំនាក់ទំនងជាប្រចាំសួរនាំថាយ៉ាងម៉េចទៅមូលហេតុអីពេលណាបានចាក់ផ្សាយហើយនៅពេលដែលបានទទួលការឆ្លើយតបពីគេហ
ដែលបានបញ្ជាឲ្យដកបំរាមធ្វើបាតកម្មបាត់បញ្ជានេះថាគណៈបកសង្គ្រោះជាតិមានបានប្រឹងប្រែងតស៊ូមតិថាត្រូវកែតម្រូវឬមួយក៏ត្រូវជួសជុលកន្លែងណាហើយយកទៅចាប់ផ្សាយវិញមានធ្វើវិធីចឹងទេដើម្បីតាមជើងគ្នា មានបានធ្វើបែបហ្នឹងទេឬមួយក៏មានវិធីផ្សេងចឹងមានឱកាសតែពេលឃោសនាបោះឆ្នោតមួយខែហ្នឹងគេឲ្យប៉ុន្តែកន្លងមកគេប្រាំចឹងនៅពេលរៀងរាល់5ឆ្នាំបោះឆ្នោតម្ដងបានគេឲ្យពេលមួយខែហើយមួយខែហ្នឹងក្នុងមួយថ្ងៃ5ដប់នាទីអស់ហើយដប់នាទីទៅ5ដប់នាទីចឹងគេប្រាប់ដែរប្រាប់ដែរយើងគេចេះតែថាងវាខុសចេះខុសចេះអាចយុទ្ធធ្វើអីយើងយកទៅធ្វើតាមសំណុំពូគេប៉ុន្តែនៅតែមានការដែលគេមិនចង់ឲ្យអាស្ពតន
ចាក់ស្អាតកម្មវិធីយើងដោះស្អាតអញ្ចឹងយើងអាចយកឲ្យថ្ងៃនេះឬក៏ព្រឹកស្អាតហើយក្នុងរយៈពេលដែលមុនចេញផ្សាយហ្នឹងគេឲ្យយើងយកឲ្យគេដឹងមុនមួយម៉ោងយ៉ាងលឿនបំផុតហើយមានរយៈពេលប្រហែលម៉ោងទៀតទៅយើងកែយើងដោះយើងដូរបានប៉ុន្តែគ្រាន់តែអានេះជាលេសមួយដែលគេមិនចង់ឲ្យសម្លេងរបស់អ្នកជាតិសប្តាហ៍ហ្នឹងលេចឮទៅដល់
អាកាសរលោកធារការនិវេសទូទាំងបាសាធារណជនទូទាំងប្រទេសនោះអានេះយើងឃើញថាជាសម្ពាធនយោបាយព្រោះមិនមែនជាឆន្ទៈពិតប្រកបរបស់អំណាចសាព័មានប៉ុន្តែពិតទៅបើទូរទស្សន៍នឹងវិទ្យុជាតិក៏យល់អំពីអំណាចសាព័មានមិនមែនតែក៏យល់សារអ្នកចេះអ្នកដឹងបាទដោយលោកខៀវកញ្ញារិទ្ធឯងសិតតែអ្នកកសែតជើងចាស់ដែរប៉ុន្តែក្រាន់ថាវា ស្ថិតក្នុងសម្ពាធនយោបាយគណៈបកយើងទៅពិបាកក្នុងការបង្ហាញថាទូទាត់ជាតិជារបស់ជាតិឥឡូវគ្រប់គ្នាបងប្អូនឃើញកញ្ញាក៏ដឹងដែរមិនប៉ុន្តែក្រឹតតែកញ្ញាជាអ្នកវិជាជីវៈក្រមសិលធម៌ក្នុងនាមយើងជាអភិក្រិតឯករាជ្យមួយមិនចង់លឺខាងណាវាបហៈខាងណាប៉ុន្តែយើងទៅចេកដេញដោលគ្នានេះយើងចង់និយាយពីការពិតនៃអំណាចសារព័ត៌មានតើពេលណាទើបបានឯករាជ្យនៅក្នុងកម្ពុជាដោយគ្មានការគៀបសង្កត់ពីអ្នកនយោបាយហើយទុកឲ្យអ្
ดำไปช่วยประเทศกัมพูชีช่วยเนี่ยดังน้ำช่วยพิชิตรัฐสรอบตรกสังคมพิชิตตะไต้ได้รัฐธรรมนูญบานในเยฮ้ายท่าสไลเพียบโครงการในเยสไดสไลเพียบตัวบานในโฟร์มิ้นคือพิชิตรัฐขมิ้นเนี่ยนาคมเรียวกุมไฮบอกบัดมัดบานเนี่ยสับไงยังเคยท่าตะเจี๊ยตะบานกิ่งยกอ้อยท้องยังเคยทับเนตตะบานกิ่งเฟอร์อ้อยควักยังเคยมัดตะบานกิ่งยกอ้อยโก้กุมอ้อยในเยไอจังอ้ออันนั้นบากานาสังคมมวยมีรัฐบาลไอกรีแตมเต้ายังรุมดอกแต่จุดน้อยใบหนึ่งเมาคือท่าปจีปรัตน์มีนเพียบสบูสบายยอดดังพิปอร์มีนให้ช่วยร่วมจำนายก่อสร้างสังคมในสังคมนาอาวิชมีนเฟอร์มีนวิชมีนวิจิเรื่องทอมดาสังคมเชียดมวยกาณาแต่บัดบองสไรเพียบบัดบองการในเยสได้อันนั้นเชียดสังคมโก้สังคมโก้ไปคลายตาเจี๊ยสังคมปนัยกาสังคมปนัยกาคลายตาเจี๊ยสังคมโก้มันนี่สังคมโก้มันนี่จังอ่อนนั่งให้เวียดตัวระทาทำนุ้งเวียดเต้าเชียไอกระปะรัฐธรรมนูญมันอาชีพประเทศมุ่ยได้กรุบนาโกการะบอบเชียร์สตรายสไลด์ผูกปะโดยได้การปรุงเพียงกรองปริมไทยใบตัวลายชนามโรยการสมุ่ยบานใจให้ให้บานปอดชนาวกรุบกรองดอยการสังเชียร์ชนามโรยการสบใบได้มีอนตะกรุบกรองใจลอยออกตัวปีเก่าฮะเกี่ยวไอ้ชุอนตะมีนการในเย่ปวดมีนกรุบช่วงช่วงในขณะปัญโยบายจังเชียงสมนมโพดอลมูลทิกัสฟอนเดชั่นเซาท์เจอร์มันีนิวส์เพเปอร์ได้เชียสารปรมีนจีองกาเอกฤทธิ์มวยบรัฐบาลมังโซเมตาช่วยสราชเรียวหนึ่งฟื้นวิธีอย่างนั้นดับใบเอาวิจุดหนึ่งตัวจีดบอจีดในคณะปัญญโยบายเดชเนชนาลกระโดดจีพอบจีวรัฐกระโดดจีองกาสังคมสุวรรณบานรวบรวมขณีขนมคลาวมวยได้ยกอำนาจสารปรมีนจีอำนาจมวยรวมจำนายนักนองอำนาจนิติปัญญามีนสภีอำนาจนิติปฏิบัติมีนรัฐบาลอำนาจนิติตุลาการนั่งมีนตุลาการปิดหน้ากับปูระหดดอดหน้าดับโบงไอ้นั่งเอาใจตัวเนี่ยตีขณีอ่อยได้ยืนกรมดักน้ำระบีบอำนาจประมูลดอมดอยบุกควรมันเนี้ยตายยังเต้าดักน้ำระบีบอำนาจรัฐบาลสาธารณะดอยกาใจอำนาจเต้าอ้อยขณีเฟืออันนั้นง่ายที่หาสังคมจิตสับใจบ่าอกุลมังชรันบ่าสมอกุลบ่าสมอกุลส่งจูนกันส่งเหี้ยจากลงในนิสดับจิตติมิตรต่อตอนนี้สมัยเจนลงในเนียงตามนันสดับเนกสมเพียจุ่มบนดำนาเป็นสกากรรมระบบโลกแต่พันนาประเทศสาขาคณะปะสังกูจิตเนติกรงขมายลองเบซารอดอเมริกมกันประเทศกัมพูชีจากดอยกสมเพียครั้งเลยนี้คือโลกอัศสขาได้ชินและสมรบสมรู้รวมจุ่มบนนังเบียขมันคือโลกแต่พันนาประเทศสาขาระบบคณะปะสังกูจิตเนติกรงขมายลองเบซารอดอเมริกจากจังดังทาตากสมเพียมีอัตนาอินคลุมซายอย่างนั้นโดยฉะนั้นสมัยเจนลูกในนิ้งตามนำสดับโดยต่อเติร์ขยมการมาขยมโสมกระถอยมงกุมประธานานุทระกบอองโสมจมริบสูออลุงนสนาประจุขมายปอนทั้งขนมนังกราบประเทศจิติเมตรัยบานในขนมกาบซายในไทยนี่บานปราคิดยุปีลูกตุพนาตตได้ลูกจิตปรัตในสหรัฐอเมริกาบานทวีดำเนินไปสกรรมของประเทศกัมพูชีระยะปีที่ฉันคายหายนำไปช่วยทวีสกรรมแบบเพียบกลมตรอคณะปะสังกูจีดตั้งปีบนบัชนาวตาวมาติดปัจจุบันนี้และในปีนี้ลูกบานประกาศกิจวัตรประชุมไปพอนำไปจิมริบจูนอนุสนาจะเติมหนึ่งไปสกรรมระบบโลกน้องดำเนินการเงียในของประเทศกัมพูชีให้หนึ่งจุดหนึ่งบนตลับตัวเองดูใช่โลกกำปูนในคำตุบสายฮัสมาสมบิบสูดนำนองโลกติดพนันติดบัตรบาทสมจุนบิบสัวโลกเอสคาได้จีเนสสำรับสำรวจข้างประชุมใหม่ปอกให้สมจุนบิบสัวบองปอนขมายติดแดงวิภพโลกปฏิขมายืนตะมูบัตรอ๋อคนโลกได้บานเจนโจรวมทศกา
ជំរាបជូនអរស្នាប់តេតតឹងនឹងសកម្មភាពរបស់លោកដោយសារតែលោកបានអញ្ជើញមកពីទីក្រុងឡុងបិចសហរដ្ឋអាមេរិកមកដល់ប្រទេសកម្ពុជាហើយក្នុងបបប្រហែលជាមួយនឹងអ្នកប្រជាធិបតេយ្យគឺគណៈបកសង្គ្រោះជាតិថាតើលោកបានធ្វើសកម្មភាពអ្វីខ្លះជួយ ប្រជាពលរដ្ឋក៏ដូចជាគណៈបកសង្គ្រោះជាតិទាំងក្នុងនិងក្រៅប្រទេសនៅបាទបាទសូមថ្លែងអំណរគុណហើយខ្ញុំមានមោទនភាពនិងថ្លែងអំណរគុណណាស់ដែលខ្ញុំមានឱកាសក្នុងនាមជាកូនខ្មែរមករូបបានជួយប្រឡូកក្នុងរឿងបញ្ហាប្រទេសជាតិដែលមានភាពចម្រុងចម្រាសធ្វើឲ្យខ្ញុំនឹងខ្នកចិត្តខូចចិត្តហើយពេញចិត្តនឹងលោកដៃចូលមកក្នុងបញ្ហាដែលតាក់ទងនឹងការជួយសង្គ្រោះជាតិឲ្យផុតពីមហន្តរាយដែលកំពុងតែសង្ឃឹមនេះប្រទីនប
ងតែជានិច្ចកាលរោគមធ្យោបាយជួយដោះស្រាយបញ្ហាជាតិដែលកំពុងតែធ្លាក់នេះដូច្នេះខ្ញុំទៅបណាទឹកនោះនៅក្នុងទីក្រុង Long Beach California គេហៅថា Southern California រដ្ឋ Los Angeles ទីក្រុង Long Beach ជាទីក្រុងខ្មែរដែលមានប្រជាប្រដ្ឋនៅច្រើនជាងគេហើយដែលមានឈ្មោះក្រុងខ្មែរណាជាទីភូមិខ្មែរដែលមានប្រជាប្រដ្ឋនៅជាង60,000 នាក់ជិតទៅដល់100,000 នាក់អញ្ចឹងហើយទីក្រុង Long Beach ជាទីក្រុងមួយដែលគេឲ្យជា Cambodian Town គេហៅថាទីក្រុងខ្មែរមុនដំបូងគេនៅសហរដ្ឋអាមេរិកនេះខ្ញុំក៏មានការប្រឡូកនិងការចូលរួមនៅក្នុងនោះដែរដូច្នេះហើយកិច្ចការប្រទេសជាតិនិងកិច្ចការដែលតាក់ទងរឿងខ្មែរខ្ញុំមិនដែលបង្ើកតើខ្ញុំតែងតែលោកដែរជានិច្ចបាទបាទប៉ុន្តែអ្វីដែលលោកក៏សង្កល់នៅក្នុងប្រឡូកចូលជាមួយនឹងអ្នកនយោបាយក្នុងប្រទេសកម្ពុជាលោកមើលឃើញក៏សង្កល់ស្អីខ្លះដែរបានកើតឡើងក្នុងកំឡុងពេលដែលលោកអញ្ជើញមកបេសកកម្មនៅក្នុងប្រទេសកម្ពុជាបាទបញ្ហាដ៏ច្រើនដែលយើងឃើញថាបើយើងជាកូនខ្មែរដែលរស់នៅក្រៅប្រទេសយើងមិនលោកដៃក្នុងពេលនេះទេយើងឃើញថាលោកសង្គ្រោះជាតិតឯងដែលមានលោកប្រធានសំរងស៊ីនិងលោកអនុប្រធានកឹមសុខាបានរួមគ្នានេះដែលខ្ញុំបានចេញពីកូតារបស់គណៈបក្សសិទ្ធិមនុស្សលោកកឹមសុខាផ្ទាល់នៅក្នុងទីក្រុងប៊ីកខ្ញុំគាំទ្រហើយខ្ញុំគាំទ្រគណៈបក្សប្រជាធិបតេយ្យដែលលោកដៃទៅជួយរឿងជាតិបញ្ហាជាតិដូច្នេះខ្ញុំសប្បាយចិត្តដែលលោកទាំងពីរបានចាប់ដៃគ្នាធ្វើឲ្យយើងនឹងមានសេចក្តីសង្ឃឹមដ៏ច្រើនហើយបង្ហាញភាពពិតមែនថាការចាត់ដៃគ្នារវាងលោកទាំងពីរធ្វើឲ្យក្រើកមីក្រើកដីដែលមិនដែលមាននៅក្នុងប្រវត្តិសាស្ត្រដូច្នេះលោកមានប្រសាសន៍ពីខាងមុននឹងបន្តិចថាតើខ្ញុំមានសកម្មភាពអ្វីខ្លះខ្ញុំសូមបកស្រាយបន្តិចថាសកម្មភាពរបស់ខ្ញុំមានគឺថាដ៏ច្រើនដែលខ្ញុំបានលោកដៃតាំងពីជួបសភាអាមេរិកតាំងពីការប្រមូលផ្ដុំកម្លាំងប្រជាប្រដ្ឋខ្មែរនៅទីក្រុង Long Beachឲ្យមានការយល់ស្វែងយល់អំពីបញ្ហាជាតិរបស់ខ្លួននៅកំពង់តលិចលងឲ្យគាត់ដឹងឲ្យគាត់ឮបំភ្លឺគាត់ថាយើងទាំងអស់គ្នាដែលជាកូនខ្មែរមានទុក្ខវេទនាអភ័ព្វណាស់កើតឡើងគេបិទទ្វារសម្លាប់ប្រជាពលរដ្ឋខ្មែរ3លាននាក់ហើយយើងដែលជាជនជាតិដែលនៅសេសសល់ក្នុងរង្វង់6លាននាក់7លាននាក់ហ្នឹងហើយឥឡូវបានប្រមូលផ្ដុំកម្លាំងគ្នាណាបានបែកទៅក្រៅស្រុកគ្រប់គ្នាបានរៀនបានសូត្រចេះដឹងបន្តិចបន្តួចហើយរកស៊ីមានបានលុយបានកាក់ហើយយើងរស់នៅស្រួលហើយឯសហរដ្ឋអាមេរិកយើងតែងតែប្រមូលផ្ដុំកម្លាំងគ្នានាំគ្នាមករោគមធ្យោបាយជួយជាតិយើងដែលកំពុងតែទន្ទ្រានដោយប្រទេសជិតខាងមានយួននិងសៀមជាដើមឡាក់នឹងឡាក់ដូច្នេះហើយប្រទេសយើងត្រូវការពួកយើងខ្ញុំដែលជាសកម្មជនអ្នកដែលខំតស៊ូប្រមូលផ្ដុំបានប្រមូលកម្លាំងគ្នាណាចងក្រងគ្នាជាបាច់ដើម្បីនាំភពវាសនាជោគជ័យមួយឲ្យប្រជាប្រដ្ឋយើងយល់ថាគណៈបកសង្គ្រោះជាតិជាគណៈបកមួយដែលកំពុងតែបោះពួយដែលកំពុងតែធ្វើឲ្យយើងមានការភ្លឺស្វាងណានយោបាយ7ចំណុចនឹងការចាប់ដៃគ្នារវាងគណៈបកប្រជាធិបតេយ្យទាំងពីរដែលមានលោកប្រធានកឹមសុខារាំងស៊ីនេះធ្វើឲ្យយើងនឹងពេញចិត្តសម្បំណាស់ដូច្នេះនៅក្រៅស្រុកទន្ទឹមគ្នាដែរក៏ធ្វើឲ្យមានការចម្រុងចម្រាស់ណាស់ដែរអ្នកខ្លះទៅក៏មានការលៀបពណ៌យើងអ្នកខ្លះទៅក៏មានការណាដោយសារដោយសារការចំណាយនឹងទីបាទអរគុណលោកទៅបានទៅដោយសារតែខ្ញុំទទួលបានព័ត៌មានថាលោកនឹងជិតត្រឡប់ទៅទីក្រុង Long Beach សហរដ្ឋអាមេរិកវិញហើយហើយខ្ញុំចង់សួរថាដំណើរបេសកកម្មរបស់លោកដូចដឹងថាហើយថាស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាកំពុងតែជាប់គាំងហើយមិនទាន់រកច្រកចេញរួចទេខ្ញុំចង់សួរលោកថាមូលហេតុអីបានជាលោកវិលត្រឡប់ទៅសហរដ្ឋអាមេរិកវិញបាទខ្ញុំអរគុណណាស់សំណួរដ៏ល្អនេះនយោបាយរបស់យើងខ្ញុំជាជនជាតិអាមេរិកខ្ញុំជាខ្មែរអាមេរិកម្នាក់ដែលមានការងារធ្វើនិងមានគ្រួសារនៅឯណោះដូច្នេះហើយខ្ញុំមានតែពេលក្នុងរយៈពេលវាកងឬក៏យកពេលវេលាបន្តិចបន្តួច
ពីខែ3ខែដើម្បីមកជួយអ្វីដែលខ្ញុំអាចជួយបានខ្ញុំមកជួយដោះស្រាយបញ្ហាជាតិនេះដូច្នេះខ្ញុំមកបានត្រឹមតែពីខែ3ខែខ្ញុំត្រូវបំពេញបេសកកម្មខ្ញុំទៅវិញទៅធ្វើការធ្វើងារដើម្បីចិញ្ចឹមជីវិតចំពោះខ្ញុំមិនទាន់រត់ត្រាយទេខ្ញុំគ្រាន់តែបានសម្រាកណាមួយពេលដល់ខ្លីក្នុងការមានបញ្ហានៅក្នុងខ្លួនគឺឈឺបន្តិចបន្តួចប៉ុន្តែខ្ញុំយកពេលនេះមក ជួយជាតិដូច្នេះការវិលត្រឡប់ទៅវិញទៅមករបស់ខ្ញុំរវាងប្រមាណលើហើយនេះដោយសារតែខ្ញុំយល់ឃើញថាយើងត្រូវតែរួមដៃគ្នាទាំងមូលទាំងគ្រប់ប្រទេសក្រៅប្រទេសក្នុងប្រទេសទាំងអស់ដើម្បីរុញច្រានរបបផ្ដាច់ការមួយដែលកំពុងតែដឹកនាំប្រជារដ្ឋយើងឲ្យមានការទុកសោកវេទនាណាត្រិះស្រែកប្រហូរយំរាល់ថ្ងៃ ប្រទេសកម្ពុជាយើងដែលគេបំពុងតែបំភ្លៃកំពុងតែបំភ្លៃថាយើងនឹងបានប៉ុណ្ណឹងហើយយកប៉ុណ្ណាទៀតបានជោគជ័យបានមានរស់មានបាយញ៉ាំហើយនេះជាការមួយបំភ្លឺដែលយើងអត់អាចទទួលយកបានទេដូច្នេះហើយខ្ញុំតែងតែចង់មកឃើញផ្ទាល់ហើយមកដោយសារមានការធ្វើការងារមួយដែលលោកអនុប្រធាននោះបានតែងតាំងខ្ញុំឲ្យទៅជាកាន់ខាងក្រុមអង្គរៈណាមើលការខុសត្រូវជួយណាដើម្បីសុវត្ថិភាពរបស់លោក ដូច្នេះខ្ញុំក៏បានមកជួយណាមួយភាគខ្លីចំនួន2ខែទៅ3ខែនេះដើម្បីឲ្យបានខាងអង្គរៈនឹងឲ្យគាត់មានណាកម្លាំងមានការស្រឡាញ់ជាតិមានខំប្រឹងឡើងដើម្បីការពារវិរៈជនរបស់យើងដែលកំពុងតែស្នេហាជាតិនេះដូច្នេះពេលខ្ញុំមកនេះខ្ញុំបំពេញបំណងខាងនេះពេលខ្ញុំទៅទីក្រុងឡងវិចវិញខ្ញុំបំពេញភារកិច្ចខ្ញុំជាប្រធានរបស់ សង្គ្រោះជាតិប្រចាំទីក្រុងឡុងបិចហើយធ្វើការជាមួយនឹងប្រធានរបស់សាធារណរដ្ឋកាលីហ្វ័រញ៉ាទាំងមូលដែលមានលោកផៃខួងជាប្រធានហើយមានការទទួលស្គាល់ដោយគណៈបកសង្គ្រោះជាតិតាំងពីខែ3ថ្ងៃទី11មកត្រឹមត្រូវប្រធាននៅអនុប្រធានទាំងពីរបានសាញដែលខ្ញុំបានមកឆែកមើលនៅក្នុងទីស្តីការកាលីនេះឃើញថាជាការត្រឹមត្រូវហើយនៅឯណອດឌិនកាលីហ្វ័រញ៉ាដែលមានលោករីគី ជាប្រធានគ្រប់គ្រងទាំងអស់មានទីក្រុងទាំងអស់7ទីក្រុងដែលកំពុងតែសកម្មភាពយ៉ាងស្វាហាប់បំផុតពេលយើងមានសកម្មភាពធំៗអស់លោកទាំងអស់គ្នាណាដែលនៅសាធារណរដ្ឋកាលីហ្វ័រញ៉ាជាពិសេសកាលីហ្វ័រញ៉ាយើងទៅមូលគេចែកជា2មាននอร์ดឺនកាលីហ្វ័រញ៉ាដែលមានភូមិភាគខាងជើងហើយសាធារណរដ្ឋកាលីហ្វ័រញ៉ាដែលភូមិភាគខាងត្បូងដូច្នេះក្រុមរបស់យើងខ្មែរក្រៅស្រុកនេះ ស្វាហាប់សកម្មណាស់អស់លោកតែងតែគិតជានិច្ចការមកប្រទេសជាតិយើងនៅលុយកាក់បន្តិចបន្តួចដែលលោកសេះសល់ខំគឺថាផលិតមកដើម្បីជួយជាតិយើងដូច្នេះយើងសង្ឃឹមថាប្រទេសជាតិយើងនឹងបានដោះស្រាយចេញពីបញ្ហាពួកកុម្មុយនីសដែលកំពុងតែទ្រានរបស់ប្រទេសកម្ពុជាយើងនេះអញ្ចឹងនៅក្នុងទីក្រុងឡងបិចដែលខ្ញុំជាប្រធានយើងឃើញថាកិច្ចការទៅរលូនណាអ្នកធ្វើកាន់តែធ្វើអ្នកបន្តចាំតែបន្តអ្នកដែលចាំលៀបពណ៌ចាំតែលៀបពណ៌ណាអ្
ខ្ញុំបាននិយាយប្រមាណដល់ហើយថាសូមឲ្យអស់លោកដែលនៅទីក្រុងឡុងបិចដែលកំពុងតែធ្វើសកម្មភាពខុសណាដូចជាដើរដាក់ប្រអប់តាមភោជនីយដ្ឋានយកលុយយកកាក់ខុសរឿងដែលមិនមែនជាគណៈបកសង្គ្រោះជាតិនេះធ្វើបំពានដល់គ្មានមើលឃើញអ្វីដែលសម្រាប់ជាតិមានតែការបំបាយបំបាក់ដូច្នេះខ្ញុំសូមឲ្យអស់លោកអង្គឈប់តែខ្ញុំត្រឡប់ទៅវិញអស់លោកសូមមេត្តាមកនិយាយគ្នាទៅជួយគ្នាដើម្បីរឿងកុំឲ្យមានការ ปักเนียตึกเนียได้ระบอบประชาธิปไตยเนี่ยยังสลั่งจิตต่อគ្នាให้ได้ไว้บ้านสิอ๋อลูกกตปีน้อมគ្នារកបញ្ហាគ្រួញច្រានគ្នាទៅវិញទៅមកអញ្ចឹងខ្ញុំអត់ពេញចិត្តដូចជាខ្ញុំទៅវិញនេះដែលមានភារកិច្ចដើម្បីរៀបចំឲ្យបានស្រួលបួរឲ្យបានមានការនិយាយគ្នាមកលើតុកនិយាយគ្នាទៅជួយគ្នាថាតើបញ្ហាដែលយើងមាននៅក្នុងទីក្រុងឡុងបិចដែលតែងតែមានចម្រងចម្រាស់នឹងយើងល្មមប្រឹងបានតើឬយ៉ាងម៉េចឬក៏យើងចង់បៃជើងគ្នាបៃជើ
ោលមកខ្ញុំទៅជួយគ្នារឿងដែលលោកមិនសុខចិត្តរឿងអ្វីលោកមានការចោទប្រកាន់អ្វីឬថាយើងធ្វើអ្វីដែលខុសការខំធ្វើរបស់អស់លោកសកម្មជនយើងគ្រប់ទីក្រុងទាំងអស់7ទីក្រុងនឹងដែលលោកខំធ្វើទៅជាមានកំហុសទៅជាមានលៀបពណ៌ថាអស់លោកនឹងចេះលោកនឹងចុះតើលោកមានអីជាផោះតាំងដូច្នេះខ្ញុំសូមបំភ្លឺថាសូមមេត្តាឈប់របៀបរបបនឹងទៀតទៅបដូរចិត្តដូចគំនិតទៅយើងមានការចង់ជួយជាតិទាំងអស់គ្នាខ្ញុំមកនេះជីវិតខ្ញុំលើសឹកឈុករាល់ថ្ងៃនៅខ្ញុំជាក្នុង black list ជាក្នុងការសម្បត្តិខ្មៅរបស់គេដែលកំពុងតែមើលសកម្មភាពរបស់ខ្ញុំដូច្នេះអស់លោកកុំសូវតែគិតតែពីរឿងអញហើយប៉ះហើយពួក
គិតពីរឿងជាតិផងគណៈបកសង្គ្រោះជាតិជាគណៈបកមួយដែលកំពុងតែបោះពួយយើងត្រូវតែនាំគ្នាឈរពីក្រោយតទៅទៀតយើងនាំគ្នារុញតទៅទៀតយើងនាំគ្នាជួយលើកត្រកំត្រគណៈបកសង្គ្រោះជាតិតទៅទៀតដើម្បីជាពន្លឺរបស់ខ្មែរគ្រប់រូបទៅអនាគតឈានក្នុងឱកាសនេះដែរខ្ញុំក៏មានផលវិស្នានដែរបានជួប រឿងដ៏ចម្លែកមួយជាយូរយារមកហើយខ្ញុំកំពុងតែស្វែងរកស្វែងយល់ឥឡូវនេះបានជួបប្អូនប្រុសម្នាក់ដែលយើងបានធ្វើដំណើរកាត់ព្រៃជាមួយគ្នាក្នុងរបបប៉ុលពតតពំពិលមេសា 1996ដូច្នេះពីចិត្តសប្រាំមកដល់ឥឡូវនេះ30 9ឆ្នាំហើយដែលពួកខ្ញុំ5នាក់បាននាំគ្នាដោយសារការកាប់សម្លាប់របស់ខ្មែរក្រហមរត់កាត់ព្រៃពួកបបួលរត់កាត់ព្រៃចូលមកដល់ប្រទេសថៃហើយយើងបែកគ្នានៅប្រទេសថៃរហូតមកដល់ពេលនេះយើងទាំងតែលើកដំបូងអស់ដ
hơi có chia mà nước sầm khăn mà nẹn nước chua cả nạp bạn bị chia chân đa khi bàn chúa mà sao mình nít chân hai những bàn chúa khnì những bàn xa song khnì những bàn riệp rộp ẩm pi cả đa cắt bay không ở viên bay khai đa cắt bay long tăng pi chân châu tăng tam cổ phong thông mà ta tam bèo về hiền để dân cắt phơi phơi sầu rồi bắt mai dân đã cà bị đam luôn mưa ắt khơi tê tầng thay tầng dục chụp phơi sầu để miên nó cho áp sầm bao nè ai lấy ní phơi sầu rồi bao dương để khi ông ban từ phẩm màn khai mình ní từ chụp phơi ra hao than để cắt viền ở liền tại sao cầm hồn yun cầm hồn chân chân hai cả chụp sầm đấy khi ở viền phaôn phù bộc pha hay nưng sa đế chụp mũi khi ông tập nà nưng cứ tháp ban để chơi khi ở bì riêng bảy hà thế giới co bàn tay đỡ khóc khi ở lại na khóc khi ở trong cầm nứt phaôn ban để riêng sọc răng chấm nuôn sam sấp phẩm buồn sam kỵ ban tay sọc răng khi ban tay sọc mực đôi chân ấy cả tháp pi rụp chụp khi ban để chơi khi ở bì riêng bảy hà chiết khi ông muốn được bố mình chăng thế đại sao tại phụ ông quật chết tai nên thì dây máu cho mình chăng nơi phiệp rồi bọc môi đã quật cầm phong tai thưa ca chỉ mũi ní quật thì dây máu chừng ca tai ở việt chơi pe tai ca pi hay quật tha miên tai mà nuôi mình nhẹ nâng tê đại ai nát ca pi cai pi nâng mình ai chùa chiết ban để che việt thưa khi ông túc mình ban có ban miên ca bỏ xoài kia tới vinh tới tha phụ ông chia anh lúc mình đứt ở vây cái đó có bong ắt vô thế phần tài bong ắt sọc cho mùi bồn thế bồn máu bị bật thế bà răng bong máu bị bật thế hay cách ca môi dương mình ta cầm lăng túc áo mình đứng mình nè để cắt làm nát cái ca chậm luôn xăm cho chín năm chiêng mà hai hai thưa ấy bật thế hân hót để bồn lớp bồn xong mình chẳng bồn bồn tha tới chưa bật thế cầm phong tài thưa làm nát từ mốc đó rồi luôn nếu hai đại thưa khi ông ắt túc bán tôi chỉ bồn miên bán bồn sọc phần nào có bong xong nát hai xong mệt ta bồn cầm miễn tiết sầm đầy chân tiết chủ mực nhom được cha kiêm sôm chủ miệt bong phaôn hà nẹt đại kí phơi ca nước không rồi bọc cái nạp bạc chi chun cái tai tại mưa khơi cái nạp bạc chi chun nâng cái hà lọ phơi bọc kê bàn tay chủ buộc nhom nhom tuột chủ phaôn nâng chủ phaôn nó bọc nhom rồi cái chi nẹt đại kiêm chui sang cốt chỉ vứt pinu giang na cái đó cái nhom mình ai ai phaôn nâng máu bom phon mà tẹt bọc nhom hà rồi bọc cái nạp bạc chi chun này đại cầm bông đặt ngon bớt tê đại miên ca cắt chân cốt đại bớt tê yun này cái chi rồi bọc mũi đại nhom mình ai phơi ở miên ca tâm mục tiết lại khác ត្រូវតែមានការផ្លាស់ប្ដូរអញ្ចឹងហើយខ្ញុំសូមជាដំណឹងបងប្អូនថាការសប្បាយចិត្តរបស់ខ្ញុំជួបគ្នាក៏ប៉ុន្តែការប៉ះទង្គិចគ្នារវាងសម្ដីដែលសកម្មជនពីសហរដ្ឋអាមេរិកនិងសកម្មជនពីប្រទេសបារាំងបានធ្វើឲ្យយើងនឹងមិនចេះសំរងគ្នាដោយសារគោលនយោបាយការទំនាក់ទំនងហើយនឹងការដឹងវាខុសគ្នាខ្ញុំសូមថ្លែងអំណរគុណហើយយើងនឹងបានជួបគ្នានៅពេលក្រោយសម្រាប់ឆាប់ឆាប់នេះបាទសូមអរគុណ បាទសូមអរគុណលោកទេពនាថាដែលបានជម្រាបជូនអរិយសម្បត្តិតទៅនឹងដំណើរបេសកកម្មរបស់លោកមកដល់ប្រទេសកម្ពុជាហើយនឹងវិលត្រឡប់ទៅវិញខ្ញុំសូមអរគុណជួបគ្នាសាជាថ្មីនៅពេលក្រោយចា៎លោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅនាទីសប្បុរសធម៌ដែលជម្រាបជូនដោយកញ្ញាសេងរស្មីដែលមានដូចតទៅចា៎លោកអ្នកនាងស្ដាប់ជាទីមេត្រីនាទីសប្បុរសធម៌នៅថ្ងៃនេះរួមមាន អ្នកស្រីស៊ីមតេងគីរស់នៅរដ្ឋควีนสแลนด์ប្រទេសអូស្ត្រាលីបានរៀបអំពាវនាវថវិកាក្នុងកម្មវិធីរៀបអំពាវនាវថវិកាសម្រាប់គម្រោងយុវជនឯករាជ្យកាលពីថ្ងៃទី23ខែកុម្ភៈឆ្នាំ2014កន្លងទៅចា៎នៃកម្មវិធីនេះរៀបចំឡើងដោយលោកស្រីជួននិងមិត្តភ័ក្តិ
รู้ในรัฐควีนส์แลนด์ประเทศออสเตรเลียจะได้ในครั้งการบิทีนุด้านเนสไรซิมเต็งกี้บานระยังกี้สถาบิกาบานจำนวนตามรอยดอลลาร์ออสเตรเลียทั้งจูนหมดด้านวิจุคแมนฟอร์ลูกตาดอลลังเพอร์เยรูในประเทศออสเตรเลียบ้านอปทอนตะประมวยโรดลาสหรัฐอเมริกาจุนหมดลูกตาสบายเวงเนสไรปุยซอยรูในสหรัฐอเมริกากับบ้านอปทอนตะประ50ดอลลาร์สหรัฐอเมริกาจุนหมดลูกสบายเวงลูกซามารูในประเทศออสเตรเลียช่วยเหลือดิจุนหนุกสบายเวงบ้านจำนวนมวยโรดลาสหรัฐอเมริกาลูกนั่งลูกไรวัดที่นี้รู้ในติกรองลองบิชสหรัฐอเมริกบานอปทอมตะประจำนวนมวยโรดลานสหรัฐอเมริกจูดหมดดอวิชุกไม้ป้อสำหรับเต็งมองไซจนหมดขั้นประเทศกัมพูชีปอลรักไม้รู้ในติกรองโลเวลติกรองลินติกรองวอร์เรนสเตอร์นั่งติกรองแฮมตันรัฐมาซาชูเซตส์นั่งรัฐคอนเนติคัตบ้านประรับปิธีบรรพการประสามกีมวยกลางปีไงอัตตตีมาเผยใบคายกุมเพชนำปีปานอบุญเลยโพจีเนียทานสัมปึงเมียขนงติกรองโลเวลสหรัฐอเมริกบ้านอปทอนตะประจำนวนมวยร้อยห้าสิบดอลลาร์สหรัฐอเมริกจูนหมดดอวิชุกไม่ปอโลกนั่งหลกใส่แชมป์สินบ้านอปทอนตะประจำนวนห้าสิบดอลลาร์สหรัฐอเมริกจูนหมดดอวิชุกไม่ปอโลกนั่งหลกใส่ยินแหนมรู้ในสหรัฐอเมริกบ้านอปทอนตะประสามสิบดอลลาร์สหรัฐอเมริกจูนหมดดอวิชุกไม่ปอส้มอคุณหมายรวงรองตุกครบสรงยุ่มใส่ดอยกรมทมาดกายมันล้อมเถื่อห้องสีสัจหดชีมจิตขมายสลดตรงสีตามจำนองกรมขมังสัตรูขมายจูบใบสาดกำนาจจัดขมังกรมเจ้าจำบังมังกอสองกรีมสำลับไม่เอื้อบองโอนรวมชีมกรมเจ้าเวียดนามขมังปรอวัดสังมาเสือพบปูนตรอบเกหันเฮาได้ขมายคราวขมายขมายปรองขมายใสขมายเขมงขมายจังโกจอลเป็นเปรย์หลันอาสอดใครแสนกูอานิชาแม่เอ๋ยเนี่ยนางเธอรุ่มดอกกลวนดังหานอยยวนชอบพลันตึกใดเพื่อตามสถิงสัญญาไม่เคยใบលោកនាងនាងជាទីមេត្រីការផ្សាយរបស់វិទ្យុយើងនាពេលនេះចប់តែប៉ុណ្ណេះសូមលោកនាងនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនឹងម៉ោងដល់ដែរសូមជូនពរដល់អស់លោកលោកស្រីឲ្យបានប្រកបដោយសេចក្តីសុខចម្រើនគ្រប់ប្រការ